នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោអោមាស្យារដ្ឋស្សៈរតនតយស្សៈសាធុកੰនមោអោមកាតីតស្សៈតស្សៈវត្ថតយស្សៈបិនមោការពភាវេនៈវិកឆន្តុឧបតវីសូមនមស្ការថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីសូមក្រាបថ្វាយបង្គំព្រះតេជព្រះគុណព្រះមេគុណខេត្តកំពង់ធំជាទីគោរពព្រះទេពសត្ថាសៀងសុកព្រះរាជាគណៈថ្នាក់ចត្វានិងជាព្រះសត្ថាបារមីព្រះមេគុណខេត្តកំពង់ធំសូមក្រាបថ្វាយបង្គំព្រះអនុគុណស្រុកបារាយព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់អង្គព្រះវិន័យធរព្រះធម្មធរព្រះបល័តនិងព្រះចៅអធិការគ្រប់វត្តអារាមទាំងអស់ក្នុងដែនដីនៃខេត្តកំពង់ធំសូមក្រាបថ្វាយបង្គំព្រះតេជព្រះគុណព្រះចៅអធិការវត្តធម្មរតនារាមហៅវត្តព្រះពេជ្រក្តីធ្លោកព្រមទាំងថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងបញ្ញសាលដ៏ត្រកាលក្នុងវេលាគ្រានេះសូមចម្រើនពរដល់អាជ្ញាធរដែនដីមន្ត្រីភូមិឃុំក្រុមជំនុំជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លប៉ូលីសសេនាយោធាលោកគ្រូអ្នកគ្រូនាយកសាលានាយិកាអាជ្ញាធរដែនដីនៅក្នុងដែនដីនៃឃុំចុងដូងស្រុកបារាយខេត្តកំពង់ធំជាទីរាប់អានសូមចម្រើនពរដល់លោកអាចារ្យគណៈកម្មការពុទ្ធបរិស័ទនិងអ្នកមានសទ្ធាជ្រះថ្លាឧបត្ថម្ភកិច្ចការងារនៅក្នុងវត្តព្រះពេជ្រក្តីធ្លោកជាទីរាប់អានចម្រើនពរដល់អ្នកលក់អ្នកដូរពុទ្ធបរិស័ទទាំងអ្នកសិល្បៈអ្នកដេញអ្នកដំប្រគំផ្លុំកោតមកក្នុងកម្មវិធីបុណ្យនេះទាំងអស់ដោយអានុភាពនៃកិរិយានមស្ការថ្វាយបង្គំដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះសូមឲ្យកើតកើនចម្រើនជាពរជ័យដល់ព្រះគុណជាអង្គម្ចាស់ព្រះមេគុណខេត្តព្រះអនុគុណស្រុកព្រះចៅអធិការព្រះគុណម្ចាស់ថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គសូមសាងភ្នោះបួសឲ្យបានយឺនយូរព្រះសុខភាពល្អសតិបញ្ញាភ្លឺថ្លាគង់នៅបានវែងឆ្ងាយជាមលុបដល់ពុទ្ធបរិស័ទកុំឲ្យមានអង្គណាងាយសឹកបានទេសោះហើយពុទ្ធពរ4ប្រការកើតឡើងប្រគេនប្រគុណម្ចាស់មុនគេបជនមាយុវែងឯញោមញាតពុទ្ធបរិស័ទទាំងអស់សូមឲ្យបានជនមាទីខាយុវែងឆ្ងាយជាងរយព្រះវស្សាអាយុវែងកាលណាកុំឲ្យវង្វេងវង្វាន់ភ័ន្តច្រឡំដល់ថ្នាក់ច្បាច់អីអីណាញោមឲ្យអាយុវែងហើយសុខភាពល្អមានសតិស្មារតីឃុំក្រងខ្លួនបានសន្យាជាមួយអាត្មាឲ្យហើយទៅថាចាប់ពីថ្ងៃនេះទៅយើងរស់នៅជួបគ្នាឃើញគ្នារាប់សិបឆ្នាំតទៅមុខទៀតកុំអាលអ្នកណាទៅណាចោលគ្នាទៅអ្នកណាហ៊ានទៅមុនគេខុសសន្យាហើយបើអញ្ចឹងសូមរស់ឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនវណ្ណៈពណ៌សម្បុរកាយារលើបរលោងភ្លឺព្រិចដូចពេជ្ររស្មីព្រូងសមោចរឿងក្រងហ៊ានតវាតោងរមៀលធ្លាក់សុខៈឲ្យសុខទាំងផ្លូវកាយសបាយទាំងផ្លូវចិត្តឥតមានឧបសគ្គគ្រោះថ្នាក់មោះមៃភ័យអាសន្នអន់ក្រពលៈសូមឲ្យមានកម្លាំងខ្លាំងប្រៀបដូចតម្រៃសាខ្លាំងទាំងយាយខ្លាំងទាំងតាខ្លាំងទាំងអាចារ្យខ្លាំងទាំងដូនជីខ្លាំងទាំងនារីខ្លាំងទាំងបុរស ខ្លាំងទាំងភ្ញៀវកិត្តិយសម្ចាស់ទានប្រធានបុណ្យនិមន្តអញ្ជើញទៅណាមកណាក៏បានសុខសុវត្ថិភាពកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍ក្លាប់ឬភ្លូកបើទៅតាមកប៉ាល់រ៉ូយ៉ាល់តាមទឹកតាមទូកកុំឲ្យលង់កុំឲ្យលិចបើទៅអូស្ត្រាលីបារាំងអាមេរិកសិង្ហបុរីកុំឲ្យធ្លាក់យន្តហោះពរទាំងអស់នេះកើតកើនចម្រើនដល់ប្រគុណម្ចាស់និងញោមញាតពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកក្នុងកម្មវិធីបុណ្យខ្ញុំកណាអាត្មាភាពសូមឱកាសអំពីប្រគុណម្ចាស់បច្ចៅអធិការវត្តនឹងនិមន្តមកថាឲ្យសម្ដែងពធទេសនាអាឡ័យទៅបួសយូរទៅវាចង់ភ្លេចធម៌អស់ទៅទៀតគេបួសចម្រើនកាន់តែចេះអាត្មាយូរយូរកាន់តែភ្លេចទៅវិញតាធម៌ធ្លាប់ចេះធ្លាប់ដឹងមកយូរយូរទៅភ្លេចទៅវិញអស់អារៀនឥឡូវលែងសូវចាំបកែភ្លេចជាងបកែចាំហើយសូមឱកាសអំពីប្រគុណម្ចាស់ដើម្បីសម្ដែងធម៌ឲ្យសូមកម្លាំងចិត្តពីញោមញោមក៏សូមកម្លាំងចិត្តថាកាលមកដល់ញោមញាតឲ្យកម្លាំងចិត្តមកសាហើយញោមខ្លះក៏ថាហាក្មេងដល់តែឃើញខាងក្រៅក្មេងមានខ្លះថាអ៊ុយស្អាតដល់ទៅលឺគេទៅសើថាក្មេងទោះបីខ្លួនឯងមានអាយុច្រើនណាស់មិនក៏ដោយវានៅស៊ីជោលួចអដែរតាអាខាងក្រៅធ្វើមុខស្ងួតស្ងួតប៉ុន្តែខាងក្នុងលួចឲ្យញឹមចឹងបានថាញោមខ្លះក៏ថាហ៊ីដេចគុណធ្លាប់តែឃើញតាមតែ Bluetooth ឃើញក្នុង Bluetooth ដូចជាចាស់ដល់មកឃើញច្បាស់ដូចក្មេងខ្លះថាការលឺសំឡេងដូចតាដល់មកជួបភក្ត្រាដូចជាចៅខ្លះថាកាលឃើញក្នុងទូរទស្សន៍ដូចជារៀងខ្មៅដល់តែចេញមកក្រៅដូចរៀងសហើយបើបានគេថាអញ្ចឹងមានកម្លាំងចិត្តព្រឹបប៉ុន្តែចង់ឲ្យវាកម្លាំងចិត្តនឹងតទៅទៀតសូមញោមអនុគ្រោះឲ្យអាត្មាអនុគ្រោះត្រង់ថាជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេសប៉ុណ្ណេះទៅហើយណាញោមណាព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែទ្រាំឲ្យតលចប់មកគ្រាទៅណាញោមកុំអាលឡើងចោលលោកអីលើកទឹកចិត្តលោកខែងថាធ្លាប់តែបានឃើញតាមទូរទស្សន៍តាម Bluetooth ឥឡូវថ្ងៃនេះជួបទាំងរស់ហើយយាយខ្លះថាកណាស្ដាប់ដេគុណរាល់ថ្ងៃស្ដាប់តាមណាស្ដាប់តាម Bluetooth ឯណា Bluetooth ហូតមកទូរស័ព្ទសោះគាត់ថាចៅទិញ Bluetooth ឲ្យឥឡូវធ្លាប់តែឃើញ Bluetooth ថ្ងៃនេះស្ដាប់ទាំងរស់ជួបទាំងរស់ហើយបើអញ្ចឹងអនុគ្រោះដល់លោកកុំអាលឡើងចោលលោកអីណាញោមពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយចេះតែទ្រាំអង្គុយធ្វើដូចពេញចិត្តណាស់ចឹងមិនយល់ក៏ដោយស្ដាប់មិនចូលស្ដាប់មិនបានក៏ដោយចេះតែធ្វើដូចយើងនឹងកំពុងតែស្ដាប់ចូលណាស់ចឹងទៅកំពុងតែធ្វើយល់ណាស់ចឹងទៅអាមិនព្រោះក៏ដោយធ្វើមុខដូចព្រោះទៅលោកមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរហើយបើអង្គុយធ្វើតែមុខជូអែមជូអែមខ្លាចធွာនឹងវាជូអែមតាមគេថាស្ដាប់ធွာមុខស្រស់រស់ស៊ីធូកុំឲ្យស្ដាប់ធွာមុខជូររស់ស៊ីតឹងធ្វើបន់មុខខឹងរស់ស៊ីខាតបើធ្វើបន់មុខស្អាតស្អាតពីឥឡូវទៅតែម្ដងបើញោមញាតអនុគ្រោះហើយសូមញោមញាតពុទ្ធបរិស័ទទាំងអស់ក៏បានសេចក្តីសុខចម្រុងចម្រើនអាយុវែងសុខភាពល្អកុំឲ្យមានជំងឺកុំឲ្យឈឺកុំឲ្យអាពាតកុំឲ្យបៀតបៀនបើជំងឺមានប្រមាណអាលាក់អាលាស់ចោលនឹងវត្តនេះទាំងអស់ត្រឡប់ទៅវិញកុំយកជំងឺទៅតាមខ្លួនទាំងជំងឺចាស់ទាំងជំងឺថ្មីតាំងពីកុំឲ្យយកទៅផ្ទះវិញទៅអួតដាក់គ្នាទៅពីរឿងជំងឺថាអូឈឺចកេះឈឺជង្គង់ឈឺដៃឈឺជើងឈឺតសៃឈឺតសោងឈឺក្បាលឈឺក្បូងឈឺលងឈឺតាគៀកបោះបំកងពកអលោកកែវអលោកព្រះខ្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតកង់សែប្រែប្រាស់ផ្លាស់ចេញពីខ្លួនផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយតាំងពីឈឺចកេះឈឺជង្គង់ឈឺចកាឈឺស្មាឈឺស្មងឈឺក្បាលរៀលដាលដល់កាពះពវៀនថ្លើមប្រមាត់បេះដូងក៏កុំឲ្យមានអាលាក់ចោលនឹងវត្តនេះទាំងអស់ត្រឡប់ទៅវិញយកតែបុណ្យកុសលទៅបានហើយហើយជំងឺថ្មីក៏កុំមកផ្ដាសាយបាក់សីអេដស៊ីដាជំងឺអ៊ីបូឡាជំងឺសាកូរ៉ូណាកូវីដអូមីក្រុងអានស្ត្រាក់ទៅឲ្យស្រឡះទៅកុំមកតោងញោមញាតឡើយញោមណា រស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនទៀតដូចសេចក្តីប្រាថ្នាលំដាប់ពីនេះទៅត្រូវលើកយកនៅព្រះធម៌ទេសនាមកថ្លាថ្លែងសម្ដែងចែកជូនដល់ញាតិសន្តានជាទីសន្តាប់បពិតប្រគុណជាអង្គម្ចាស់ដ៏ចម្រើនញោមញាតិពុទ្ធបរិស័ទទាំងឡាយជាទីស្រឡាញ់រាប់អានកម្មវិធីបុណ្យពុទ្ធាភិសេកឆ្លងសមិទ្ធផលនានាបានប្រារព្ធឡើងនៅវត្តធម្មរតនារាមហៅវត្តប្រពេចក្តីធ្លកវរៈនៃកម្មវិធីបុណ្យប្រព្រឹត្តទៅ3ថ្ងៃនៅក្នុងឆ្នាំ2024នេះជាអនុស្សាវរីយ៍សម្រាប់ជីវិតរបស់យើងដែលបានកើតមកទាន់សាសនាហើយធ្វើបុណ្យក្នុងថ្ងៃនេះបានពុទ្ធាភិសេកអភិសេកព្រះប្រៀបដូចជាយាងពពុទ្ធមកគង់ជាប្រថាប់នៅទីកន្លែងនេះដើម្បីប្រោសមនុស្សសត្វដើម្បីជួយដឹកនាំពុទ្ធបរិស័ទចេញចាកទុក្ខអញ្ចឹងដូចយាងព្រះអង្គមកគង់នៅទីនេះព្រះពុទ្ធសាសនាព្រះអង្គត្រាស់ដឹងឡើងពុំទាន់មាននរណាកសាងរូបព្រះពុទ្ធទេក្រោយមកទៀតមកឮតំណែងថាគេកសាងរូបក្លឹមច័ន្ទមួយដល់ព្រះអង្គយាងមកក្លឹមច័ន្ទចាញ់បារមីព្រះអង្គក៏ងើបហោះឡើងទៅលើក្រោយមកទៀតមកបាត់តំណែងរកក្លឹមច័ន្ទនោះមិនឃើញប្រជាជនមករកថ្វាយអង្គមព្រះចេះតែអត់ជួបព្រោះព្រះអង្គយាងទៅទីដតីបានអនុញ្ញាតឲ្យព្រះអានន្ទដាំដើមពូមកដើមនៅវត្តចេតពុនណានរណាមករកព្រះមិនជួបថ្វាយអង្គមដើមពូនឹងទៅដូចតែព្រះដែរព្រះមោគលានទៅយកពូជពីកន្លែងព្រះអង្គបានត្រាស់ប្រសេនតិកោសលនិងអនាថបណ្ឌកសេដ្ឋីជួយដាំជួយស្រោចទឹកព្រះអានន្ទជួយថែដើមពូនោះនៅទល់សពថ្ងៃសម្រាប់គោរពតំណាងព្រះបើទៅរកព្រះមិនជួបថ្វាយអង្គមដើមពូនឹងបានបុណ្យដូចព្រះផ្ទាល់ឥឡូវនៅទល់សពថ្ងៃព្រះអង្គបរិនិព្វានទៅសម័យក្រោយមកទៀតមានការបាក់បែកសាសនាដោយសារអធិពលនៃសាសនាដតីផងដោយសារសង្គ្រាមផងទៅក៏មានការបាត់បង់បាក់បែកខ្លះរហូតមកដល់ចំនួនស្ដេចកនិស្កៈកើតឡើងក្នុងលោកសោយរាជសម្បត្តិទៅមានទីប្រឹក្សាឈ្មោះអស្វខោសៈនៅក្នុងនគរបត្តលិបុត្រនៅត្រើយម្ខាងនៃទលេគង្គាបើយើងទៅធ្វើដំណើរតាមស្ពានមហាធម្មអន្តរាកិន្ធីស្ពានប្រវែង10គីឡូញោមឆ្លងទលេចុះពីលើស្ពាននឹងមកឃើញនគរចាស់មួយគេហៅថាសប្តាហ៍ថ្ងៃគេហៅនគរបដ្ឋនៈពីដើមគេហៅនគរអន្តលិបុត្របត្តលិបុត្រញោមញាតិពុទ្ធបរិស័ទទាំងឡាយទីប្រឹក្សាក៏ពិភាក្សាថាយើងគោរពពុទ្ធសាសនានេះឥឡូវអត់ពីព្រះអង្គទៅគ្មានរូបតំណាងអីមួយសោះយើងគិតគួរកសាងរូបមួយបាននាំគ្នាជ្រះថ្លាកសាងរូបព្រះឲ្យកើតឡើងត្រឹមសម័យកាលនោះពុទ្ធសករាជកន្លងទៅបាន400ឆ្នាំមានរូបព្រះកើតឡើងហើយដល់ពេលអត់ទាន់មានពិធីអភិសេកទៀតញោមសម័យក្រោយក្រោយមកទៀតកន្លងទៅ100ឆ្នាំទៀតនគរតដែលនោះមានវត្តមានស្ដេចមួយអង្គទៀតហៅថាស្ដេចមិលិនកើតឡើងជាមួយនឹងនាគកសេនដែលជាអ្នកប្រាជ្ញដេញដោលគ្នាយ៉ាងខ្លាំងក្នុងវាទៈនៃពុទ្ធសាសនានោះពេលនោះឯងក៏ស្រាប់តែព្រះមិលិនទូលមាននាគនៃព្រះនាគកសែននឹងទូលមានស្ដេចក្រុងមិលិនឲ្យមានជំនឿជឿពុទ្ធសាសនានៅពេលដែលស្ដេចនោះជឿសាសនាហើយជ្រះថ្លានឹងព្រះមិលិនក៏នាំគ្នារៀបចំកសាងពុទ្ធរូបមួយហើយក៏នឹកថាកសាងលើក្រោយនេះយើងមិនត្រូវធ្វើរបស់អន់ទេត្រូវធ្វើរបស់ល្អក្តៅឆេវដល់ប្រអិនប្រអិនចុះមកជាមួយវិសកម្មទេវបុត្រសម្ភារៈទៅរកថ្មមកឲ្យមុជទៅបាតភ្នំព្រះវិបុលមុជទៅបាតភ្នំវិបុលស្រាប់តែឃើញថ្មនេះជារបស់គេថ្មនោះជារបស់គេឃើញកែវមณีជារបស់គេរបស់ស្ដេចចក្រក៏ទៅបាតភ្នំព្រះសម័យរបានឃើញថ្មម្ដុំពណ៌ស្ដែកបាយដែលគេហៅថាកែវមរកត ក៏យកកែវនោះមកថ្វាយដល់ស្ដេចក្រុងមិលិននឹងដើម្បីឆ្លាក់ជាព្រះឆ្លាក់មិនដាច់សោះវារឹងណាស់ចឹងពិបាកឆ្លាក់ប្រអិនក៏ថាឲ្យវិសកម្មទេវបុត្រនឹងនៅជាមួយជាងមនុស្សនឹងទៅធ្វើទៅព្រោះវិសកម្មទេវបុត្រស្គាល់ព្រះឃើញព្រះច្រើនជាងអញ្ចឹងឲ្យឆ្លាក់ដូចជាងអញ្ចឹងប្រហែលជាវិសកម្មទេវបុត្រនិមិត្តធ្វើជាមនុស្សដូចយើងអញ្ចឹងមកជួយឆ្លាក់ធ្វើជាជាងឆ្លាក់ឆ្លាក់ហើយរួចស្រេចបញ្ចុះប្រធាត7កន្លែងនៅលើជង្គង់នៅលើស្មានៅលើថ្ងាសនៅលើអីអញ្ចឹងទៅរួចហើយធ្វើពិធីអភិសេកចាប់ផ្ដើមបង្កើតពិធីអភិសេកត្រឹមនឹងមកអភិសេកនោះក៏សន្មត់ថាលើករឿងរ៉ាវដែលព្រះអង្គចិត្តបានត្រាស់មានមាមកផ្ចាញ់ព្រះអង្គព្រះអង្គក៏ទ្រង់ឈ្នះមាពេលនោះឯងដោយសារមាគេស្រែកថាបល្ល័ង្កជារបស់គេពពុទ្ធថាបល្ល័ង្កកើតឡើងដោយបារមីរបស់ព្រះអង្គមាគេថាបល្ល័ង្កជារបស់ខ្ញុំទេខ្ញុំមានសាក្សីទាំងអស់ពួកមាមានពលដ៏ច្រើនស្រែកថាត្រូវហើយបល្ល័ង្កនេះជារបស់មារាធិរាជពួកគេជាសាក្សីមាសួរថាចុះមហារាជសមណៈគោដមថាបល្ល័ង្កជារបស់ទ្រង់តើទ្រង់មានអ្វីជាសាក្សីព្រះអង្គនឹកថាកាលកើតជាប្រវេសន្តរជាដើមព្រះអង្គឲ្យទៀនតែងតែជ្រោចទឹកទៅលើដីម្លោះហើយព្រះអង្គពលាដៃចង្អុលទៅដីចេះយកដីជាសាក្សីស្រាប់តែដីកម្រើកអង្គើអង្គើចេញជាសម្លេងមនុស្សស្រីមកស្រែកថាបល្ល័ង្កនេះជារបស់ព្រះសម្មាសម្ពុទ្ធទេបល្ល័ង្កនេះគឺជារបស់ព្រះពុទ្ធកើតឡើងដោយបារមីរបស់ព្រះពុទ្ធទេស្រាប់តែផែនដីស្រែកចេញជាសម្លេងស្រីចេះអង្គើអញ្ចឹងពួកមាភ័យរត់បាក់តបទិញណាត់ទិញណែងជន់គ្នាតម្រៃជន់សេះសេះជន់តម្រៃរដូករណែលបាក់តបរត់អស់ចឹងទៅពួកទេវតាទាំងឡាយឃើញថាអូពពុទ្ធឈ្នះមាហើយមាមានចិត្តបាបចាញ់ព្រះអង្គហើយពួកទេវតាក៏នាំគ្នាចូលមកគោរពស្រែកជ័យឃោសថាពពុទ្ធឈ្នះមាហើយមាមានចិត្តបាបចាញ់ព្រះអង្គហើយពួកព្រំនោះក៏មកពួកកន្ធប់នោះក៏មកពួកនាគនោះក៏មកទៅវាឃើញមាន4ក្រុមដូច្នេះហើយបានជាមាន4ក្រុមហ្នឹងគេនាំគ្នាស្រែកជ័យឃោសយកលំនាំតាមពួក4ក្រុមហ្នឹងណាញោមណាបើមានពួកគ្រុឌមានពួកនាគមានពួកព្រំនិងពួកទេវតាមកស្រែកជ័យឃោសក្នុងកាលនោះហើយពួកនាគថ្វាយទឹកពួកទេវតាថ្វាយភ្លេងអញ្ចឹងទៅហើយអ្នកខ្លះទៀតថ្វាយផ្កាថ្វាយភ្ញីថ្វាយគ្រឿងក្រអូបអញ្ចឹងបានយើងមានភ្លេងយកមកថ្វាយតាមមានទឹកមានគ្រឿងក្រអូបមានផ្កាហើយស្រែកជ័យឃោស4ដងតាមដំណើរនោះប៉ុន្តែក្រោយមកអ្នកខ្លះស្រែកតែ3ដងទៅថាយកលំនាំតាមពពុទ្ធមាន3ប្រភេទត្រាស់ដឹងដោយបញ្ញាធឹកត្រាស់ដឹងដោយវិរិយាធឹកដោយសទ្ធាធឹកក៏ទម្លាប់3ក៏3ទៅប៉ុណ្ណឹងកាលគេបង្កើតនោះស្រែក4ដងអ្នកខ្លះក៏ស្រែកដល់5ដងនេះពពុទ្ធនេះបានអភិសេកចាប់ផ្ដើមមានក្រោយព្រះអង្គត្រាស់ដឹងឡើង500ឆ្នាំក្រោយព្រះអង្គព្រះនិព្វានទៅ500ឆ្នាំពពុទ្ធបកែវមរកតនឹងបានមកស្រុកខ្មែរយើងញោមដែលមានរឿងរ៉ាវសង្គ្រាមទៅពីឥណ្ឌាមកຕົកនៅលង្កាដល់ពេលគេទៅចម្លងកពីបត្រៃបីដកពីលង្កាមកភូមិគេឃើញពពុទ្ធនឹងល្អសុំទាំងកពីសុំទាំងព្រះនឹងហែយកមកប្រទេសភូមាក៏ប៉ុន្តែមកដល់កដាលសមុទ្រខ្យល់ព្យុះប៉ើងមកមកទើស្រុកខ្មែរយើងឯណាស្ដេចខ្មែរយើងមន្ត្រីនាំមកទើនៅខេត្តបន្ទាយមាសភាគខាងត្បូងជំនាន់ព្រះសូរិយាវរ្ម័នទី2គេខ្លះហៅថាស្ដេចបទុមសូរវង្សណាហើយមានចបាយស្រុកឈ្មោះពញាមេត្រីបានឃើញសពៅពីរមកគឿងអញ្ចឹងទៅគេហែកពីនឹងឡើងហែព្រះនឹងឡើងនឹងអ្នកប្រាជ្ញ20អង្គហើយអ្នកប្រាជ្ញនឹងថាស្រុកនេះគេកាន់ពុទ្ធសាសនាដែរបើអញ្ចឹងគង់នៅស្រុកនេះបន្តិចសិនណាគេកសាងវត្តជំនាន់នោះវត្តមួយដាក់ថាវត្តពពុទ្ធមានបុណ្យតម្កល់ព្រះអង្គបកែវមរកតនឹងវត្តមួយដាក់ថាវត្តអណាឡោមតម្កល់រោមប្រជុំចើមរបស់អសិជិជាតួបញ្ចវគិភិក្ខុអវត្តមួយដាក់ឈ្មោះថាវត្តលង្កាតម្កល់កពីបត្រៃបីដកដែលប៉ើងមកពីលង្កាវត្តមួយឈ្មោះថាវត្តពុទ្ធខោសាចាតម្កល់ពួកអ្នកប្រាជ្ញទាំងអស់នឹងស្រាប់តែស្ដេចស្រុកគេបាត់សពៅគេដើររកឃើញនៅស្រុកយើងគេមកទាយកត្រឡប់ទៅវិញដាច់ស្រុកយើងឆ្លាតសូមព្រះអង្គយាងទៅវិញចុះ7ថ្ងៃទៀតទូលបង្គំនឹងហែយកទៅថ្វាយឲ្យសមនឹងកិច្ច ពរាជកិច្ចដល់គេទៅបាត់ហៅអ្នកប្រាជ្ញស្រុកខ្មែរប្រមូលគ្នាអស់មកចម្លងបត្រៃបីដកទុកចម្លងទុកហើយចែកចាយគ្រប់ស្រុកគ្រប់ខេត្តទៅនៅសល់ទល់សពថ្ងៃនឹងឯងបត្រៃបីដកមកដោយចៃដន្យអញ្ចឹងបានយើងចម្លងទុកទៅបានមកគេអ្នកចម្លងមកយើងចម្លងតត្រឹមនឹងបានដល់ថ្ងៃហែទៅហែតែបត្រៃបីដកអាច្បាប់ដើមប៉ុន្តែច្បាប់ចម្លងនៅពេញប្រទេសហែតែបត្រៃបីដកទៅបានហើយឃើញព្រះនឹងស្អាតដូចមិនចង់យកទៅសោះព្រះនឹងស្អាតណាអុចធូបបួងសួងបន់ព្រះអង្គហើយគង់នៅស្រុកខ្មែរទៅព្រះអង្គគង់នៅស្រុកខ្មែរស្រាប់តែចេញឈរពន់រាំងសីទាំងថ្ងៃព្រិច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 អូព្រះអង្គមុខទៅនៅស្រុកខ្មែរមិនបាច់យកទៅទេដល់លហែយកទៅថ្វាយស្ដេចភូមិភូមិគេបានទទួលបត្រៃបីដកគេគេសួរថាឯណាព្រះកែវមរកតមិនក៏មិនឃើញព្រះអង្គបានបត្រៃបីដកហើយសុំបកែវមួយអង្គនឹងទុកជាសម្បត្តិស្រុកខ្មែរមកស្រុកខ្មែរកាន់ពុទ្ធសាសនាដែរអះអញ្ចឹងក៏អញ្ចឹងទៅបានបកែវមរកតនៅស្រុកយើងរហូតដល់យើងកសាងរាជវាំងនៅចតុមុខភ្នំពេញហ្នឹងក៏កសាងវត្តដាក់ឈ្មោះតាមលំនាំរឿងហ្នឹងឲ្យដូចបានមានឈ្មោះវត្តលង្កាវត្តអនាឡោមវត្តពុទ្ធខោសាចាវត្តណែពុទ្ធមានបុណ្យហ្នឹងហើយក៏កសាងវិហារមួយឈ្មោះថាព្រះវិហារបកែវមរកតនៅក្នុងព្រះបរមរាជវាំងគឺតម្កល់ព្រះហ្នឹងដែលអភិសេកមុនគេណាញោមណាចឹងញោមញាតរឿងដោយសង្ខេបប៉ុណ្ណេះយើងបានធ្វើពិធីអភិសេកព្រះហើយអញ្ចឹងប្រៀបដូចជាយើងបានយាងពពុទ្ធមកគង់នៅទីនេះជួយដឹកនាំមនុស្សឲ្យធ្វើល្អអ្នកណាមកគោរពបូជាព្រះយើងយើងនឹងបានបុណ្យរហូតព្រោះតំណាងព្រះអង្គអត់ពីព្រះអង្គទៅមានរូបបដិមាមានព្រះពោធិព្រឹក្សមានព្រះចេតិយគឺកន្លែងពុទ្ធស្ថានផ្សេងផ្សេងនិងព្រះធាតុរបស់ព្រះអង្គសម្រាប់គោរពបូជាបានបុណ្យដូចព្រះអង្គគង់នៅដែរហើយធម៌របស់ព្រះអង្គសម្ដែងទាំងប្រមាណនឹងផងដែរដូច្នេះពុទ្ធបូជាមហាដេជោននាបូជាពពុទ្ធមានដេជះច្រើនននាកសាងព្រះអភិសេកព្រះមានដេជះច្រើនអនាគតទៅមានយស័កមានតំណែងធម្មបូជាមហាបញ្ញោននាបូជាពធច្រើននៅនេះអនាគតទៅអ្នកប្រាជ្ញអ្នកចេះអ្នកដឹងមានបញ្ញាខ្ពស់ហើយសង្ឃបូជាមហាធនណាំងននាបូជាប្រសងច្រើនអនាគតទៅសបោទ្របធនជាមហាសិទ្ធិជាអុកញ៉ាចេះចឹងបូជាទាំង3មានផលមានអានិសង្សយើងបានធ្វើហើយនរណាមកថ្វាយអង្គមព្រះយើងយើងបានបុណ្យរាល់ថ្ងៃឥឡូវយើងធ្វើបុណ្យឆ្លងហើយចុះបើវាមិនឆ្លងអាម៉េចទៅសមិទ្ធផលហ្នឹងអ្នកខ្លះថាឮគេថាបើមិនឆ្លងកើតទៅជាកចាញ់ចេកកើតទៅជាកឡាតទៅជាជីងចក់អត់បានកើតមកមនុស្សគេចេះតែស្ដាយឃើញគេទៅវត្តស្អាតស្អាតលន់ឯងស្ដាយតោងជាងផ្ទះស្រេចស្ដាយណាស់វើយដូច្នេះហើយខ្លាចកើតទៅជាកឡាតជាជីងចក់ស្រែកចក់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 អញ្ជក់មាត់ស្ដាយហើយខ្លះគេថាហេបើគេខំកសាងបុណ្យហើយមិនក៏ទៅកើតជាកឡាតជីងចក់រឿងហ្នឹងវាពិតទេមិនពិតគេថារឿងហ្នឹងគេថាតាមយល់សពចុះណាអ្នកយល់សពថាអ្នកដេកដេកនៅឯណាដេកនៅក្រោមដើមឈើរឿងនេះក្នុងសត្រាចម្លងបុណ្យរបស់លោកដួងអ៊ូចអតីតអាចារ្យអតីតមេឃុំនៅឯស្រុកព្រៃកបាសឃុំបណយហើយដល់គាត់អាត្រេតពីមេឃុំមកគាត់មកធ្វើអាចារ្យវត្តហើយគាត់ទៅសេអត្តបទយកមកដាក់ប្រឡងនៅពុទ្ធសាសនបណ្ឌិតជាប់លេខ1គាត់ដាក់ថាសត្រាចម្លងបុណ្យនិងពងសាវតាវត្តបណយឆ្នាំ1949ដល់ឆ្នាំ1950គេចេញផ្សាយទូទៅរឿងរ៉ាវមានវែងឆ្ងាយប៉ុន្តែលើកបន្តិចឲ្យញោមញាតស្ដាប់ទៅចុះពីរនាក់ប្តីប្រពន្ធក្នុងរឿងហ្នឹងណាពីរនាក់ប្តីប្រពន្ធប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយคล้ายទៅជាប្តីប្រពន្ធនឹងអូតូម៉ាទិកតម្រងហើយជ្រះថ្លារស់ស៊ីធម្មតាធ្វើបុណ្យក្នុងវត្តកសាងបុណ្យកសាងវត្តអារាមកុដិសាលា3ដណ្ដប់ឆ្នាំហើយមិនដែលឆ្លងសោះថ្ងៃមួយជំនុំគ្នាឯងយើងធ្វើកសាងអីអីនៅវត្តច្រើនណាប៉ុន្តែយើងមិនដែលឆ្លងតិចថ្ងៃណាមួយស្លាប់ចោលបុណ្យយើងឯងអើមែនអញ្ចឹងយើងធ្វើបុណ្យឆ្លងណាតោះអឺតោះរៀបចំធ្វើបុណ្យឆ្លងអញ្ចឹងឯងនៅផ្ទះអំកបុកអង្គទុកឲ្យខ្ញុំទៅព្រៃកាប់អស់កាប់ឈើកាប់វល្លិឯណោះក៏ទៅ មើលទៅនឿយហត់អស់កម្លាំងរសៀលទុនទេជ្រេសូរិយាសម្រាប់អាត្មាក្រោមដើមឈើអស់កម្លាំងទៅក៏សម្រានលក់ទៅមកវឹងនិយាយពីរាល់ថ្ងៃញោមចំណាំមើលមនុស្សធ្វើអំពើបាបច្រើនតែអាយុខ្លីញោមដែលចំណាំណាឲ្យតែធ្វើអំពើបាបដល់ថ្នាក់ម៉ែវាយឪលួចតាំងពីរបស់វត្តឡើងមិនសូវជារស់បានយូរទេច្រើនតែអាយុខ្លីពីព្រោះសំបាបគ្រប់ល្មមយមផបាលឲ្យវីសាទៅនរកវិញបានអញ្ចឹងជាប់បានវីសាទៅនរកវិញគេមកប្រមូលទៅវិញចំណាំមើលឲ្យតែកើតមកឆ្លោះទាស់ជាមួយម៉ែជាមួយឪប្រទះដៃដៃប្រទះជើងជើងធ្វើតែអំពើបាបរស់នៅពាក់កណ្ដាលអាយុគេមិនតាន់នេះស្លាប់ទៅអស់វិញអ្នកខ្លះដោយសារគ្រោះថ្នាក់ចរាចរណ៍គ្រាន់តែប្រហែលថ្ងៃនេះណា84%ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុង100នាក់មានន័យថា84នាក់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ហើយស្លាប់គ្រោះថ្នាក់ចរាចរណ៍អាណិតយាយតាដែរដដើមស្លាប់អត់តាន់ក្មេងក្មេងដដើមស្លាប់អស់លឿនជាងដើរសឹងមកស្រុកខ្មែរឃើញតែក្មេងស្លាប់ច្រើនជាងចាស់ចាស់ធ្វើបន់ឲ្យក្មេងថាចរាចរណ៍នោះមកធ្វើអាលៀកកាពះអាលៀកពវៀននោះមកធ្វើអាលៀកកាពះអាលៀកពវៀនដោយសារអីដោយសារភេសជ្ជៈគ្រប់មុខពេកមិនទឹមហូបថ្ងៃហ្នឹងឯងហូបរាប់ឆ្នាំមកវាឈឺបន្តិចម្ដងតិចម្ដងទឹមងាប់ថ្ងៃហ្នឹងហើយដល់តែយើងមិនដឹងស្មានថាងាប់ដោយសារជំងឺផ្សេងវាមិនដាល់មកពីអានុងវាស៊ីបន្តិចម្ដងបន្តិចម្ដងហើយអ្នកខ្លះឆ្លោះគ្នាវាយគ្នាកាប់គ្នានោះក៏មានអ្នកខ្លះហូបជាតិគីមីពុលអីទៅក៏មានហើយអត់បានថែសុខភាពអាឡ័យខ្ជិលទុកឲ្យវាដោះព្រៃដោះស្មៅជុំវិញផ្ទះសក្រីចាំទិញគេជីចាំទិញគេទៅលែងធ្វើលែងអីទៅអាជាតិពុលអត់ចេញពីខ្លួនម្ល៉េះហើយវាកើតជំងឺកាន់តែច្រើនអស់លុយទៀតទៅអូនសំសំទៅស្លាប់ច្រើនអាណិតចាស់ចាស់តដើមស្លាប់អត់តាន់ក្មេងក្មេងស្លាប់ច្រើនជាងចាស់ឃើញតែចាស់ដុតខ្មោចឲ្យក្មេងចាស់ធ្វើបុណ្យឲ្យក្មេងប្រហែលឆ្នាំមុនអាត្មាសង្ស័យខ្លាចយមរាជយកច្រឡំព្រោះឃើញក្មេងគេលាបសក់សណាស្មានថាយមរាជសម្គាល់ថាមនុស្សនឹងសក់ស្កូវចាស់ហើយយកទៅដល់ឥឡូវគេលែងលាបសអស់នៅតែស្លាប់អដែលចឹងមិនថាមិនមែនគេយកច្រឡំទេមកពីក្មេងនឹងសំបាបគ្រប់រាល់ថ្ងៃយមរាជតែងតែដើរលបមើលតើណានាធ្វើបាបច្រើនដល់អាយុគេប្រមូលទៅវិញគេប្រមូលហ៎ថ្ងៃនេះយមរាជមកទៀតហើយរយណាមឃើញឃើញតប៉ិនេះកំពុងដេកហ៎ចាប់តប៉ិនឹងហ្មងទៅចាប់យកទៅមិនយកទៅឲ្យយមរាជយកទៅឲ្យប្អិនប្អិនសួរថាណែឯងមកពីណាខ្ញុំធ្វើបន់ឆ្លងមកកាប់ឈើកាប់អស់កាប់វល្លិស្រាប់តែដេកលក់គេចាប់ខ្ញុំមកអើខ្ញុំនិយាយរឿងឲ្យស្ដាប់ណែមានពីមុនមកអ្នកធ្វើកុដធ្វើសាលាហើយមិនព្រមលះបង់ឲ្យដាច់ពីរបស់ខ្លួនទេនៅតែសាលាអញកុដអញសាលាអញកុដអញដល់តែស្លាប់ទៅអារម្មណ៍ជាប់ជំពាក់ទៅកើតជាកលាបជីងចក់នឹងកុដនឹងមានអ្នកជីកដងជីកស្រះហើយអត់ដាក់ឲ្យគេប្រើប្រាស់ជាសាធារណៈទេនៅតែស្រះអញដងអញស្រះអញដងអញដល់តែស្លាប់ទៅទៅកើតណែជាសត្វអង្កែបមាត់កវ៉ែបដេកនឹងមាត់ស្រះនឹងមានអ្នកដាំដើមពោដើមពោអញដើមពោអញមិនចង់ឲ្យគេជ្រកមិនចង់ឲ្យគេប្រើប្រាស់ដល់តែស្លាប់ទៅទៅកើតជាសត្វរាជសីហ៍មកដេកយាមដើមពោហ្នឹងមានអ្នកមានកូនមិនធ្វើពិធីដើម្បីកូនដូចជាតលាក់ជាក្រានបកកកូនចេញខែកូនចេញខែចៅកាត់សក់បកកសេរីកោជុកបួសនេះអីអត់មានធ្វើទេម្ល៉េះហើយអាកូនល្អល្អលែងមកកើតជាមួយអស់មានអ្នករៀនមានចំណេះចេះដឹងពីគ្រូនេះពីគ្រូនោះខ្លាចអន់និយាយពងវៀងថាខ្ញុំមិនមែនចេះពីគ្រូនឹងទេមិនមែនចេះពីគ្រូនោះទេខ្ញុំចេះខ្លួនឯងខ្ញុំរករៀនពីនោះពីនេះពីនោះមកឲ្យវាឡូវជាងនឹងនោះស្រាប់តែតទៅមុខរៀនអីលែងចេះភ្លេចគុណគ្រូរៀនអីលែងចេះប្អិននិយាយរឿងរ៉ាវវែងឆ្ងាយចប់ទៅបានណាណែយមប្របាលគេគ្មានទោសទេយកគេត្រឡប់ទៅវិញគេធ្វើបន់ឆ្លងតាឲ្យគេទៅធ្វើបន់វិញយមប្របាលក៏ចាប់គាត់មកដល់បញ្ចូលភ្លុចក្នុងរូបរាងកាយគាត់កំពុងតែដេកស្ពីងនឹងភ្ញាក់ដឹងខ្លួនយីអញយល់សពតើយល់សពហ្នឹងខ្លះគេហៅផ្លឹកព្រោះវាយល់សពធ្ងន់ណាប្អិនយកព្រលឹងទៅសួរទៅហើយដូច្នេះត្រឡប់មកដល់ផ្ទះយករឿងហ្នឹងមកតណាលប្រាប់ប្រពន្ធប្រពន្ធហ្នឹងទុកមាត់មិនសក់ក្អែកមួយជាក្អែក10និយាយតតគ្នារហូតដល់យើងចេះទាំងអស់គ្នាដែរហ្នឹងទៅចឹងបានយើងនិយាយថាមិនបានឆ្លងខ្លាចកើតជាកលាបជីចក់មកពីរឿងហ្នឹងហើយចោះបើសិនជាយើងមិនបានឆ្លងមែនវាអាចកើតអញ្ចឹងមែនអីអត់បើតាមធម៌នោះវាថាអាចដែរទេសៈភិក្ខុរៀបស្លាប់ទៅស្ដាយជាពោជាពោអញថ្មីជាពោអញល្អស្លាប់ទៅកើតជាចៃខ្មោចនៅនឹងជាពោ សេដ្ឋីម្នាក់រៀបស្លាប់ទៅអញស្ដាយអំពៅមិនតាន់បានកាច់ទៅប្រគេនលោកផងស្រាប់តែអារម្មណ៍ជាប់ជាមួយអំពៅស្លាប់ទៅកាត់ជាតង្កូវនឹងដើមអំពៅម្ដាយឪពុកខ្លះអាឡោះអាល័យកូនចៅគេបបួលទៅសិលមិនទៅទេទៅប៉ុនមិនទៅទេគ្មានណានៅមើលកូនមើលចៅស្លាប់ទៅកើតជាប្រែតក្បែរផ្ទះស្រីម្នាក់នោះមកពីរកស៊ីចំនួនខ្លាចចោលប្លន់យកទ្រព្យទៅលាក់បោះក្នុងព្រៃអារម្មណ៍ជាប់ជាមួយទ្រព្យហ្នឹងដល់តែស្លាប់ទៅកើតជាប្រែតថែរក្សាទ្រព្យនោះអាខ្លួនអត់បានចាយហើយកើតជាប្រែតរក្សាទ្រព្យនឹងទៀតហើយក៏មានអ្នកខ្លះស្ដាយបន្លែគេឲ្យទៅវត្តទៅសិលហេតែអញទៅអត់មានណាមើលបន្លែអញមុខតែខ្ទេចខ្ទីអស់ហើយស្រាប់តែថាអើបើរវល់បន្លែរវល់ប៉ុន្តែកុំឲ្យដល់ថ្ងៃស្លាប់ទៅជាប់ដែរប្រយ័ត្នតែតកៅនៅនឹងបន្លែអានឹងវាមានអញ្ចឹងដែរដោយសារជីវ័នដែលចិត្តចុងក្រោយជាប់ជាពាក់ឬក៏មួយទៀតគេហៅថាសម្ពវេសីសៈកំណើតកើតបដោះអាសន្នអ្នកខ្លះស្លាប់ទៅដូចជាខោសកៈទេវបុត្រទៅណាកើតជាឆ្កែពីមុនមកជាមនុស្សដើរទៅក្បែរផ្ទះសេដ្ឋីរកការងារធ្វើអត់បានសោះអត់អីស៊ីអស់កម្លាំងពេករកការងារធ្វើមិនបានដេកក្បែរលបងផ្ទះសេដ្ឋីឃើញគេយកបាយមកឲ្យឆ្កែហីបាយឆ្កែសិតតែសាច់ឯងនេះមនុស្សប៉ិនមនុស្សរកអីស៊ីគ្មានឆ្កែសេដ្ឋីស៊ីសិតតែសាច់វ៉ៃអញបើបានកើតជាឆ្កែសេដ្ឋីក៏គ្រាន់បើដែរវ៉ៃគ្រាន់តែនឹកអញ្ចឹងខ្យល់ចាប់យប់នឹងស្លាប់ទៅកើតជាកូនឆ្កែនងមែនវាមានអញ្ចឹងខ្ញុំមើលឃើញអារម្មណ៍វាទាញអញ្ចឹងទៅហ่ะពីអ្នកប្តីប្រពន្ធអាឡែងងូតទឹកសាសងគ្នាបាច់ទឹកដាក់គ្នាស្ទើយកក្អឹកទៅវិញទៅមកគេច្រៀងឆ្លងឆ្លើយគ្នាប្រពន្ធនោះច្រៀងដាក់មាត់ក្បែរទឹកដូចហ៊ីងយំប្តីថាអឺមើលប្រពន្ធអញច្រៀងសលេងដូចហ៊ីងស្រាប់តែខ្យល់កស្លាប់ប្តីទៅកើតជាកូនហ៊ីងអញ្ចឹងអានេះគេហៅថាសម្ពវេសីសៈកំណើតវាអាចទាញទៅមួយរយៈមួយរយៈដែលអារម្មណ៍ជាប់ជំពាក់ប៉ុន្តែមួយទៀតសេចក្តីកំណាញ់គឺវាជាប់ជាពាក់អញ្ចឹងបានជាគេឲ្យឆ្លងនឹងឲ្យផុតពីអញផុតពីកំណាញ់ផុតពីមច្ឆរិយៈមិនចាំតែធ្វើបុណ្យនេះឲ្យតែលះចិត្តឲ្យស្អាតគឺឆ្លងរួចហើយដូចដាក់បាតលោកអញ្ចឹងមិនចាំបាច់ពហូទេវាអីមិនចាំបាច់ឆ្លងអីឲ្យតែចិត្តឈប់ជារបស់អញឆ្លងត្រឹមប៉ុណ្ណឹងណាញោមណាចុះបើឆ្លងត្រឹមប៉ុណ្ណឹងមិនចាំបាច់ធ្វើបុណ្យឲ្យអស់លុយកក្រឹកក្រែងធ្វើអីទៀតអើបើមិនធ្វើបុណ្យមិនបានលខោនមើលណាញោមតលតែធ្វើបុណ្យអញ្ចឹងដើម្បីបកើនបុណ្យថែមទៅទៀតចុះអត្តន័យនៃបុណ្យឆ្លងហ្នឹងគេធ្វើហ្នឹងមានប្រយោជន៍អីថាមានប្រយោជន៍ច្រើនយ៉ាងហោចណាស់ក៏មានប្រយោជន៍5ឬ6ឬ7ឡោះជាមើលអាត្មារាប់ត្រួសត្រាសដបងនិយាយពីពាក្យឆ្លងសិននៃស្តៀងគ្នានឹងឆ្លងមាន3ទី1គេហៅថាបើកទី2គេហៅថាឡើងទី3គេហៅថាឆ្លងបន្ថែមមួយទៀតទី4គេហៅថាសម្ពោធនៃ4ហ្នឹងគឺឆ្លងទាំងអស់គ្រាន់តែមួយមើលឃើញមួយមើលមិនឃើញមួយតូចមួយធំពាក្យថាបើកបើកឲ្យដំណើរការដបងដូចញោមញាតថ្ងៃនេះឆ្នាំនេះឡើងប្រាំងមកញោមញោមគាត់ធ្វើហាងលក់បាញ់ឆែវគេថាអូយាយសុកបើកហាងលក់បាញ់ឆែវហើយហើយដល់កូនយាយសៅមកពីភ្នំពេញបើកសាលាបរិញ្ញាអង់គ្លេសហើយដល់យាយចាន់កូនគាត់បើកហាងលក់កាហ្វេថ្ងៃនេះគេចាប់ផ្ដើមបើកឲ្យប្រើប្រាស់ដំណើរការផ្លូវនេះផ្លូវនោះឬបើកហាងបើកសាលារៀនបើកបង្រៀនអាហ្នឹងការចាប់ផ្ដើមខ្នាតតូចគេហៅថាបើកដល់តែចាប់ផ្ដើមខ្នាតធំធំជាងបើកគេហៅថាឡើងខ្នាតធំត្រឹមផ្ទះត្រឹមសាលាឡើងគេធ្វើបុណ្យអីគេឡើងនតាគេឡើងសាលាគេឡើងរោងអានឹងមានន័យថាសូត្រមន្តឡើងផ្ទះឡើងសាលាគឺដាក់ឲ្យប្រើប្រាស់ចាប់ពីថ្ងៃហ្នឹងទៅមានន័យដូចឆ្លងដែរប៉ុន្តែវាធំល្មមហើយដល់តែមកសម្ពោធសម្ពោធមកពីពាក្យថាសੰងនិងភោជៈមានន័យថាជួបជុំគ្នាហូបបាយក្នុងកម្មវិធីដាក់ឲ្យប្រើប្រាស់សមិទ្ធផលណាមួយការដឹកនាំកសាងសមិទ្ធផលនោះដោយនរណាម្នាក់ដូចជាប្រសង់ដូចជាអាចារ្យអាជ្ញាធរដែនដីមន្ត្រីណាមួយខំតស៊ូតាំងតែពីបាត់ដៃទៅទេរហូតដល់កើតទោះបីគេនិយាយដើមគេជេរស្ដីយ៉ាងណាក៏ដោយខំប្រឹងតស៊ូដោយទឹកចិត្តដ៏មុតដូចផ្លែកត្រៃកាត់ទៅលើកណាត់ចឹងពុះពៀគ្រប់ឧបសគ្គរហូតដល់បានជោគជ័យបានគេហៅថាសម្ពោធសម្ពោធជារបស់មើលឃើញផ្ទាល់ភ្នែកនោះនេះនោះឲ្យស្រឡាំងមានលបងមានខ្លោងទ្វារមានចេតដីមានទីប្រឆាមើលឃើញផ្ទាល់ភ្នែកហៅថាសម្ពោធកើតឡើងតដែតតដឹងចុះឆ្លងឆ្លងមើលអត់ឃើញទេគឺនៅក្នុងចិត្តយើង ដាច់ជារបស់យើងផុតជារបស់អញអានឹងឆ្លងហើយកុំឲ្យប្រគិនចង្ហាន់លោកនៅលោកមើលលោកឆាន់សឡអញឲ្យមិនឆាន់ទេថ្ងៃហ្នឹងដាក់ប្រហុករឿងជ្រុលនៅតែសឡអញដដែលមិនតាន់បានបនទេតើឈប់សឡអញសឡលោកប្រគិនជាពលោកលោកគ្មានឃើញព្រើជាពអញសោះអញមើលទៅអត់បានបនទេមិនអញ្ចឹងទេនៅតែជាពអញអញ្ចឹងដដែលមិនបានបនញោមតលផុតពីអញមានញោមញាតខ្លះទៀតទិញចានដែកទិញកាទេលដាក់វត្តតែបើឃើញគេខ្ចីទៅប្រាអូអានេះកាទេលអញអូអានេះចានដែកអញអានេះឆ្នាំងអញនៅឆ្នាំងអញដែលមិនតាន់ឆ្លងផងតលឆ្នាំងលោកផុតពីយើងអញ្ចឹងពាក្យថាបានបុណ្យញោមវល់ច្រឡំថាតលតលោកប្រើបានយើងបានបុណ្យតាមពិតអានឹងបើសេនាសនៈទានវាកើនបុណ្យបន្ថែមទៀតហើយរបស់ផ្សេងផ្សេងវាកើនបុណ្យបន្ថែមទៀតដល់យើងត្រេកអរប៉ុន្តែមិនមែនមានន័យថាលោកមិនប្រើយើងអត់បុណ្យនោះទេបានបុណ្យត្រង់ឈប់ជារបស់យើងឧបមាញោមទៅទិញមញ៉េគេទិញរថយោគេឲ្យលុយថ្លៃមញ៉េទៅគេរួចហើយអង្គុយកើតទុកតិចគេមិនយកលុយអញទៅចាយទៅតែយកលុយអញទៅទុកក្នុងហឹបអញឈ្មោះថាមិនតាន់ឲ្យគេទេឬក៏គេយកលុយអញទៅទុកអត់ព្រមចាយបើអញឈ្មោះថាមិនតាន់សងគេទេមិនគិតអញ្ចឹងទេចាយមិនចាយអញឲ្យរួចហើយរួចគ្នាមិនអញ្ចឹងញោមណាខ្លាចយរបស់គេបាត់ហើយគេចាយដល់គេមិនចាយដល់គេដាក់ហឹបដល់គេដាក់ធនាគារដល់ស្រាញ់គេមិនអញ្ចឹងជារបស់គេឯប៉ុនហ្នឹងក៏អញ្ចឹងដែរតែប្រគេនទៅលោកលោកទទួលហើយឈប់ជារបស់យើងដាក់ជារបស់សង្ឃអាហ្នឹងបានគេហៅឆ្លងអញ្ចឹងឆ្លងនេះមានអត្តន័យ5 6យ៉ាងទី1ឆ្លងឲ្យផុតពីអញផុតពីកំណាញ់ផុតពីមច្ឆរិយៈឧត្តមដ្ឋានំបតដ្ឋាតិហេជាតារោឆ្លងចេញពីកន្លែងអាក្រក់ទៅកាន់កន្លែងល្អឆ្លងឲ្យផុតពីអញពីកំណាញ់ពីមច្ឆរិយៈទៅកាន់បុណ្យឆ្លងពីបាបទៅកាន់បុណ្យញោមញាតប្របាក់ធ្វើចិត្តប៉ុន្តែបើធ្វើបានស្រួលសុមនៈសេដ្ឋីគាត់មកកសាងកុដឥឡូវយើងលេខរៀងទី3កុដដែរសុមនៈសេដ្ឋីគាត់កសាងកុដពីសម័យបុរាណហើយជ្រះថ្លាធ្វើកុដនឹងស្អាតចេញទៅផ្ទះទៅមកទៅមកថ្ងៃមួយចេញពីវត្តទៅប្រទះណាគេនោះដេកនៅក្រៅលបងទទួលភួយម៉ោង9 10ចិត្តថ្ងៃត្រង់ហើយអត់ឡើងសោះហើយគាត់លពឹសមាត់និយាយលេងហេអ្នកដេកនេះសង្ស័យតែចោលទេក៏មិនដឹងយ៉ាងយប់អាឡ័យរវល់ដើរហ្មងបានជាថ្ងៃដេកស្មាននឹងហើយនៅដេកសង្ស័យតែចោលថាលេងសោះចំចោលមែនចោលបាក់ភួយផ្លែតអាយ៉ាទៅไปឯងស្គាល់ខ្ញុំតិចពេកហើយហ៊ានថាខ្ញុំចោលប៉ុណ្ណឹងចាំមើលខ្ញុំធ្វើឲ្យទៅไปឯងវិនិច្ឆ័យម្ដងហាទៅលួចដុតស្រូវសេដ្ឋីនឹងឲ្យអាសេដ្ឋីនឹងធ្លាក់ខ្លួនក្រដុតម្ដងនៅតែមិនក្រដុតពីរដងនៅមិនក្រដុតឡើង7ដងសេដ្ឋីនឹងតែមិនក្រសោះអញទៅលួចកាប់ជើងគោម្ដងលួចកាប់ជើងគោសេដ្ឋីនឹងទៀតអស់7ដងទៀតនៅតែសេដ្ឋីនឹងមិនក្រតាមព្យាបាទសេដ្ឋីនឹងមកយោនៅតែមិនក្រជិះសេដ្ឋីនឹងគាត់មានស្អីជារបស់ដុំកំភួនទៀតអូលួចដុតផ្ទះក៏នៅតែមិនក្រដែរសេដ្ឋីនេះបើអញ្ចឹងអាត្មាអញទៅលបមើលឯវត្តគាត់នឹងចូលវត្តអូគាត់កសាងកុដអញទៅដុតកុដនឹងចោលទៀតកុដស្អាតភ្លឹងភិក្ខុសង្ឃទៅបិណ្ឌបាតបាត់គាត់ចូលមកដុតឆេះខ្ទេចយាយតាពុទ្ធបរិស័ទឃើញកុដឆេះរត់មកយំសោកស្ដាយប្រលត់មិនឈ្នះសេដ្ឋីរត់មកក្រោយគេអត់មានយំអីបន្តិចឈរសោចផ្ទះដៃសោចគេកំពុងតែយំស្ដាយគាត់គេងាកមកហើយអាម៉េចបានជាមកឈរផ្ទះដៃសោចហ្នឹងគាត់ថាវាឆេះតែកុដទេតើវាគ្មានឆេះបុណ្យនៃខ្ញុំគេតាមជ្រាននេះខ្ញុំចង់កំតិចខ្ញុំចង់បហាខ្ញុំចង់ធ្វើបាបខ្ញុំដុតកំតិចបុណ្យខ្ញុំប៉ុន្តែវាឆេះតែកុដទេបុណ្យខ្ញុំនៅដដែលណែឯងបុណ្យតិចមកកំចាយខ្ញុំខ្ញុំមិនខ្ចាយវាខ្ចាយតែខ្លួនណែឯងនឹងកាន់តែវិនិច្ឆ័យខ្លួនឯងដដែលហ្នឹងហើយចុះមិនក៏ណែឯងសោចសបាយអើសោចសបាយទៅវាឆេះអស់ទៅអាងប្រមូលខ្ជុងចេញខ្ញុំធ្វើមួយទៀតឲ្យស្អាតជាងនឹងទៀតខ្ញុំបានបុណ្យមួយសាទៀតតែចេះនេះគាត់ត្រេកអររីករាយតណេះបានលោកហៅថាអគាត់ឆ្លងរួចហើយគាត់ឆ្លងរួចមែននេះហើយគាត់ឆ្លងផ្លូវចិត្តទី1អញ្ចឹងណាញោមណាអញ្ចឹងញោមបានបុណ្យត្រង់ឈប់ទៀមទាថារបស់អញបានបុណ្យហើយឆ្លងនៃទី2បំពេញចេតនាទាំង3អ្នកធ្វើបុណ្យមានអង្គ3ពពចេតនាមុញ្ញនចេតនាអបរាបរចេតនាពពេវទានាសុមនោហោតិមុនឲ្យទៀនទាំងប្តីទាំងប្រពន្ធជ្រះថ្លាឯងអើយយើងគិតចូលកសាង100000ណាណា200,000ណាសាធុឪវាខ្ញុំត្រេកអរអាម៉ែវាខ្ញុំក៏ត្រេកអរត្រេកអរមុនកសាងវត្តយើងកសាងរីកចម្រើនត្រេកអរមួយសា តាក់ទាំងចិត្តតាំងប្រសាទេតិកំពុងតែកសាងជូនគ្រោះជូនខ្សាច់ស៊ីម៉ង់បេតុងក្រោអាស្ពេត្រូអាតោអាជួយកាប់ជួយគាស់ជួយឈូសជួយឆាយជួយកាយជួយប្រៀបជួយលៀបជួយលនត្រេកអរមួយសាទៀតឥឡូវធ្វើឲ្យរួចស្រេចតថ្វាអត្ថមណោហោតិតលត្រេកអរមួយសាទៀតបើស្ដាយក្រោយកពុបវិញបើអញ្ចឹងកុំឲ្យស្ដាយក្រោយកុំឲ្យខឹងលោកស្ដាយក្រោយអញតម្រាំមកធ្វើវត្តប៉ុណ្ណេះបានអញអស់រាប់លានណាជាមួយលោកហ្នឹងកាលពីនៅក្រនិយាយពីផ្អែមល្ហែមជាមួយអញឥឡូវដល់ស្គាល់ជំទាវច្រើនអញដើរអត់ស្ដីរហៅលោកអត់ស្ដីរអញទៅវត្តគេគេសិតតែកាប់ដូងទទួលដល់មកវត្តលោកអាហូបបាយខ្វះស្លាបព្រាខ្វះចានអត់មានរយៈតាក់រឯងបើឃើញជំទាវមកទៅទទួលជំទាវឲ្យផ្អែមជាមួយជំទាវអញស្ដាយលុយបើកុំចូលជាមួយលោកហ្នឹងល្អអស់រាប់ម៉ឺនទីបំផុតលោកធ្វើអញ្ចឹងដាក់អញតាំងពីបាតដៃទៅទេស្ដាយលុយហើយដល់តែធ្វើឲ្យស្ដាយក្រោយអញ្ចឹងកពុបបនកពុបបនមានន័យថាបនអត់ពេញចំណាយលុយឲ្យអត់បានបនអញ្ចឹងបានអាចុងក្រោយហើយនឹងមកបំពេញបនកុំឲ្យស្ដាយក្រោយមានសេដ្ឋីមួយសម័យព្រះទ្រព្យសម្បត្តិច្រើនណាស់អត់មានកូនសោះគេហៅថាពតកសេដ្ឋីហើយរិះធម្មអត់ហ៊ានចាយរបស់ឆ្ងាញ់ទេបាយទឹកជ្រក់ចុងកអត់ហ៊ានពាក់ស្បែកជើងថ្លៃទេទិញអាថោកឲ្យវាចំណេញលុយបាំងតែស្លឹកត្នោតមិនបាច់ទិញឆាតរិះធម្មរិះធម្មស្រាប់តែស្លាប់ចោលទ្របទ្របបានទៅលើរត់ទាំងអស់អានន់ឆ្ងល់ទទួលសួរព្រះអង្គបបិទ្ធព្រះអង្គដោយចម្រើនណាពតកសេដ្ឋីជាសេដ្ឋីគ្មានកូនហើយឥឡូវគាត់ស្លាប់ហើយទ្រព្យសម្បត្តិនៅលើរត់ទាំងអស់ឆ្ងល់អាម៉េចបានជាគាត់បានកើតជាសេដ្ឋីមានទ្រព្យសម្បត្តិច្រើនហើយបើមានហើយម៉េចក៏គាត់អាយុខ្លីអត់បាននៅចាយទ្រព្យហ្នឹងអញ្ចេះបានព្រះអង្គថាអានន់ណយនឹងហើយគេហៅថាធ្វើបុណ្យខ្វះអង្គទី3កាលពីមុនមកគាត់ជ្រះថ្លាជាមួយប្រសង់ជាមួយព្រះបច្ចេកពុទ្ធតែងឲ្យគេដាក់ចង្ហាន់ប្រសង់ដាក់ចង្ហាន់ព្រះបច្ចេកពុទ្ធហូជ្រះថ្លាស្រាប់តែសម័យក្រោយមកគាត់បែកគំនិតគាត់នឹកឃើញថាធ្វើបុណ្យជាមួយលោកសង្ឃគ្មានប្រយោជន៍បានចង្ហាន់ហើយទៅវត្តអស់អាលីងគ្មានអង្គណាមកជួយដកជួយស្ទូងអញសោះអញដកស្ទូងហាលក្តៅឆ្ងៀលឆ្ងៀលលោកបានចង្ហាន់ទៅវត្តអស់អាលីងគ្មានអង្គណាមកជួយដកមកជួយច្រូតមកជួយស្ទូងអញធ្វើបុណ្យជាមួយប្រសង់គ្មានប្រយោជន៍ទេស្ដាយលុយបើទុកបាយឲ្យកម្មករអញស៊ីមានកម្លាំងធ្វើការឲ្យអញឲ្យលោកអស់នឹងស៊ីស្ដាយស្ដាយក្រោយអញ្ចឹងបានអានិសង្សពីមុនមកណាគាត់ធ្លាប់ធ្វើបុណ្យហ្នឹងគាត់កើតជាមហាសិទ្ធិមានទ្រព្យសម្បត្តិហើយប៉ុន្តែដល់គាត់ស្ដាយក្រោយគាត់អត់បានចាយទ្រព្យនឹងទេញោមមើលឃើញទេត្រូវស្លាប់ចោលទ្រព្យអញ្ចឹងញោមដែលប្រទះមនុស្សខ្លះធ្វើផ្ទះថ្មីហើយស្លាប់ទិញឡានថ្មីហើយស្លាប់បើកហាងថ្មីហើយស្លាប់ទិញម៉ូតូថ្មីហើយស្លាប់អត់បាននៅប្រើរបស់នឹងញោមដែលប្រទះហើយអត់អានឹងហើយគេហៅថាធ្វើបុណ្យខ្វះអង្គទី3អញ្ចឹងយើងមកបំពេញអង្គទី3ឲ្យគ្រប់នេះឆ្លងទី2ណាញោមណាឆ្លងទី3គឺញ៉ាំងសាមគ្គីធម៌បើសិនជាមិនមានធ្វើបុណ្យនេះទេញោមខ្លះនៅអីតាំងគោកញោមខ្លះនៅបរាយជន់ដែកញោមខ្លះនៅចាងដើងញោមខ្លះនៅអីខាងអីណោះភ្នំពេញញោមខ្លះនៅកំពង់ធំហ៎ដូច្នេះអត់បានមកទេអញ្ចឹងទៅបែកគ្នាអស់ដល់ថ្ងៃនេះធ្វើបន់ឆ្លងកាត់ពីជើងពីត្បូងពីលិចពីកើតមកជុំគ្នាសាសនាយើងរុងរឿងរីកចម្រើនតតែភិក្ខុសាមណេរឧបាសកឧបាសិកាសាមគ្គីគ្នាអញ្ចឹងបានសាសនាយើងថិតថេរនៅហើយបើយើងបែកបាក់សាមគ្គីគ្នាអស់ហើយមិនអាចសាសនារុងរឿងទេអញ្ចឹងការធ្វើបន់ឆ្លងនេះគឺជានិមិត្តរូបថែរក្សាប្រពៃណីសាសនាយើងតាំងពីវិសាខាអនាថបណ្ឌកសេដ្ឋីមិនមែនទឹមបកើតទេបន់ឆ្លងណាញោមណាអនាថបណ្ឌកសេដ្ឋីធ្វើបន់ឆ្លងវត្តចេតពុនរយៈពេល9ខែមិនមែន3ថ្ងៃដូចយើងទេធ្វើ9ខែវិសាខាធ្វើបន់ឆ្លងវត្តពពារាម4ខែបានចប់កក្រឹកកក្រែងយូរណាស់ចឹងគេលើកតម្កើងបនឆ្លងនេះញ៉ាំងសាមគ្គីធម៌ថែរក្សាប្រពៃណីដែលហៅថាពុទ្ធសាសនវិធីកុំឲ្យបាត់បង់ចឹងយើងអាចមានការសាមគ្គីជួបជុំគ្នាធ្វើបន់ជាមួយគ្នាជាញាតិជាមួយគ្នាតទៀតនេះជាទី3ឯទី4បំពេញបនបន្ថែមសពបនបញ្ចូលបន្ថែមអាមិញគេហៅថាសាមគ្គីជាកម្លាំងណាបានសេចក្តីសុខឥឡូវទី4សពបនបញ្ចូលបន្ថែមដោយលោកថាបញ្ញញ្ជេពុរិសោកយរាកយរាថេណੰតំហិឆន្ទាំងកយរាថសុខោបញ្ញសៈឧច្ចយោការកសាងសន្សំបុណ្យនេះ បុគ្គលត្រូវតែត្រេកអរជ្រះថ្លាធ្វើបុណ្យនេះឲ្យរឿយរឿយត្រួតថែមតាមបុណ្យនឹងទៀតព្រោះថាយើងធ្វើបុណ្យបុណ្យនឹងនាំឲ្យយើងបានសុខអាយុវែងសុខភាពល្អណាញោមដូចយើងងូតទឹកចឹងមិនមែនងូតតែម្ដងចប់ណាថ្ងៃហ្នឹងងូតទៀតម្សិលមិញងូតហើយស្អែកងូតទៀតម្សិលមួយថ្ងៃហូបបាយហើយថ្ងៃហ្នឹងហូបទៀតចឹងបុណ្យយើងធ្វើហើយថ្ងៃនេះធ្វើទៀតកុំប្រើពាក្យថាខ្ញុំឆ្អែតហើយធ្វើបុណ្យខ្ញុំឆ្អែតហើយអត់ឆ្អែតទេបើឆ្អែតបុណ្យមិនមែននៅកើតក្នុងសម័យនេះរងវេទនាចេះទេមិនមែននៅពៀនបាត់អស់ហើយណាញោមមិនទាន់ឆ្អែតបុណ្យទេបើថាអញ្ចឹងមានមនុស្សនឹងបាបទាញចូលខ្លួនទេអញ្ចឹងធ្វើបុណ្យមិនចេះឆ្អែតទេជនជនជនជាបណ្ឌិតមិនចេះឆ្អែតបុណ្យរីឯជនពីលក៏មិនចេះឆ្អែតធ្វើបាបដែរញោមញោមញាតពុទ្ធបរិស័ទហើយធ្វើបុណ្យបន្ថែមមិនខ្លះថ្ងៃនេះមកនមស្ការប្រតនត្រ័យបានបុណ្យមួយច្រូចសមាទានសិលបានមួយច្រូចទៀតចូលបុណ្យតាមរោងកាន់អង្គមួយច្រូចទៀតដាប់លោកទេសនាបុណ្យមួយច្រូចទៀតប្រគេនភេសជ្ជៈបុណ្យមួយច្រូចទៀតរាប់បាតប្រសង់បុណ្យមួយច្រូចទៀតតម្រាំចប់មកកម្មវិធីបុណ្យនេះមិនដឹងប្រមាណច្រូចទេណាញោមអញ្ចឹងបើសិនជាយើងមិនមកអាប្រមាណច្រូចនឹងអត់បានទេណាដល់តែយើងមកបន្ថែមបុណ្យបានច្រើនណាញោមមើលឃើញដែរតន់ជើងនៅដើរបានមកឲ្យហើយមកអាណិតអ្នកខ្លះគេកសាងដបងគាត់ចូលរួមជួយដែរដល់ថ្ងៃគេឆ្លងគាត់ស្លាប់បាត់ទៅហើយអត់បានមកគេយើងសំណាងហើយនៅជើងដើរបានមកថ្ងៃហ្នឹងមកឲ្យហើយមកកុំចាំឆ្នាំក្រោយប្រយ័ត្នមកលែងរួចអាត្មាមិនមែនបំភ័យទេណាញោមដូច្នេះហើយប្រយ័ត្នឲ្យមែនតែនតន់នៅដើររួចមកឲ្យហើយអញ្ចឹងសពបុណ្យបញ្ចូលបន្ថែមនេះឆ្លងទី4ឆ្លងទី5បញ្ជូនបុណ្យទៅឲ្យហើយចម្លងបុណ្យទុកឲ្យហើយលោកថាអតិតស្មੰអគិរស្មੰយ៉ាងនិហរតិភាចនាំងតាំងតសហោតិអត្ថាយនោតចិត្តតតិដីអតិនាយកោលោកោលោកថាបើសិនជាភ្លើងឆេះផ្ទះយើងមិនអាចពលុតភ្លើងនឹងបានទេមានតែផ្លូវតដើមយកទ្របពីវាទេអេវមេតតកោលោកោរបស់ទាំងអស់នេះមិនអាចខាត់ខាំងរាំងរាបានមិនអាចពលុតបានទេមានតែផ្លូវតដើមទ្របពីវាដើម្បីយកមកទុកធ្វើដើមទុនពេលភ្លើងឆេះអស់ទៅបានអាទ្របនឹងធ្វើដើមទុនធ្វើផ្ទះនៅរស់ស៊ីទៀតយ៉ាងណាមិញរូបរាងកាយយើងភ្លើងឆេះឲ្យអត់ញោមភ្លើងជាតិជារាព្យាធិមរណៈដុតបដើបដើហើយដុតសក់ឲ្យសដុតថ្មិញឲ្យបាក់ដុតស្បែកឲ្យជ្រៀងជ្រួញអញ្ចឹងប្រយ័ត្នឲ្យមែនតែនគុណម្ចាស់ញោមញាតឮតំណឹងថ្ងៃមុនធ្លាប់ទៅឲ្យខាងបរាយជន់ដែកនឹកឃើញរឿងតាមួយមានប្រពន្ធ4ណាញោមប៉ុន្តែមិនមែនតានៅស្រុកហ្នឹងឯងតានៅស្រុកណោតាហ្នឹងមានប្រពន្ធ4ណោះហើយគាត់ចាស់ឈឺចិត្តស្លាប់ភ្លើងជារាមច្ចរាជចេះតែមកដុតគាត់ថ្មិញបាក់សក់ស្កូវស្បែកជ្រីងជ្រួញកម្លាំងធ្លាប់តែខ្លាំងខ្សោយអស់ហើយហើយចឹងគាត់ភ័យខ្លាចស្លាប់ចោលប្រពន្ធណាប្រពន្ធទី4ក្រោយគេនេះនិយាយពីស្អាតសាច់ឲ្យសខ្ចីគាត់លាបថ្នាំឲ្យរាល់ថ្ងៃគាត់ខ្លាចស្លាប់ចោលគាត់អត់ស្រឡាញ់ពេកគាត់លួងនាងអូនស្រឡាញ់ខ្ញុំមិនអត់ខ្ញុំរាល់ថ្ងៃស្រឡាញ់បងតាស្មើនឹងជីវិតរបស់ខ្ញុំស្រឡាញ់បងតាខ្លាំងណាស់ហើយស្រឡាញ់ខ្លាំងមែនស្រឡាញ់ខ្លាំងហ៊ានលះបង់សពយ៉ាងដើម្បីបងតាហើយបើអញ្ចឹងខ្ញុំចាស់ចិត្តស្លាប់ហើយយើងស្លាប់ទៅជាមួយគ្នាទៅទៅកើតជាតិថ្មីជាប្តីប្រពន្ធជាមួយគ្នាទៀតហេខ្ញុំនៅក្មេងជាងបងតាបងតាស្លាប់ទៅមុនទៅខ្ញុំមិនទៅជាមួយទេចាំទៅតាមក្រោយអស់សង្ឃឹមមកលេងឯងខំស្រឡាញ់ជាងគេទៅលួងលួងសាកចិត្តប្រពន្ធទី3ស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់មាសបងតាណាស់រាល់ថ្ងៃនេះគឺថាចេញទៅណាមកណានឹកបងតាជានិច្ចស្រឡាញ់ជាងជីវិតខ្ញុំទៀតហើយស្រឡាញ់ខ្លាំងមែនណាស្រឡាញ់ខ្លាំងបើអញ្ចឹងខ្ញុំចិត្តស្លាប់ហើយយើងស្លាប់ទៅជាមួយគ្នាទៅដើម្បីទៅកើតជាតិថ្មីជាប្តីប្រពន្ធជាមួយគ្នាអត់ទេខ្ញុំនៅក្មេងតែឯងស្លាប់ទៅខ្ញុំយកប្តីមួយទៀតអត់អដែលអញ្ចឹងទៅបបួលប្រពន្ធទី2លួងចុះលួងឡើងសួរថាស្រឡាញ់ខ្ញុំមិនអត់ស្រឡាញ់ស្រឡាញ់បងតាស្មើនឹងជីវិតពេញបេះដូងហ្មងស្រឡាញ់ពេញបេះដូងស្រឡាញ់មែនហើយស្រឡាញ់មែនបើអញ្ចឹងខ្ញុំចិត្តស្លាប់ហើយស្លាប់ទៅជាមួយខ្ញុំហ៎ទៅកើតជាមួយគ្នាជាប្តីប្រពន្ធទៀតអត់ទេជួយហែត្រឹមតែទីប្រឆាបានតែឯងទៅតែឯងទៅខ្ញុំមកវិញហើយ មើលទៅដូចមិនកើតទេទៅលួងប្រពន្ធទី1ប្រពន្ធដើមម៉ែទុកឪពុកដាក់សាពះដល់ក្បាលកទេលជាមួយគ្នាណាស្រឡាញ់ខ្ញុំមិនអត់ហីហូចចុះឯងមិនក៏សួរអញ្ចឹងតាំងពីម៉ែឪរៀបការម្ដាយទុកឪពុកដាក់មកជាប្តីជាប្រពន្ធស្របច្បាប់មានអតាស៊ីវិលច្បាស់លាស់ហើយទោះបីប្តីទៅជាឆ្កែជាឆ្មាក៏នៅតែប្តីខ្ញុំទោះបីឯងពិការពិរាក៏នៅតែប្តីខ្ញុំខ្ញុំស្រឡាញ់ឯងស្មោះស្ម័គ្របដូរជីវិតជាមួយតាំងពីដើមហើយតើចុះឥឡូវខ្ញុំចាស់ចិត្តស្លាប់ហើយស្ម័គ្រចិត្តស្លាប់ជាមួយខ្ញុំមិនអត់ស្ម័គ្រចិត្តតស៊ូមកប៉ុណ្ណេះហើយរឿងអីមិនស្ម័គ្រចិត្តស្លាប់ជាមួយយើងស្លាប់ជាមួយគ្នាសុខចិត្តបានថាអូអ្នកស្មោះមែនតើមាននៅប្រពន្ធដើមទេណាញោមណាចឹងញោមញាតដែលមានប្រពន្ធលួចលាក់ប្រយ័ត្នគេបោកយកលុយអស់គេដេញចោលព្រោះមានខ្លះហើយញោមណាញោមញាតញោមញាតញោមញាតខ្លះគាត់រៀងធូធាដែរគាត់នៅប្រទេសគេមកស្រឡាញ់ស្រីស្រីនៅស្រុកខ្មែរញោមហើយស្មានតែគេស្មោះជាមួយគេបោកយកលុយអស់គេលែងចោលវិញគេមានប្តីគេស្រាប់សោះហ្នឹងអញ្ចឹងប្រយ័ត្នដែរប្រពន្ធទី3ដែលថាគេមិនស្លាប់ជាមួយទេគេនៅស្អាតដែរនោះគេអត់ស្លាប់ជាមួយទេគេមិនទៅឲ្យទៅតែឯងហើយយើងខំស្រឡាញ់លៀបលនលៀបថ្នាំលៀបអីឲ្យហ្នឹងគឺណាណារូបរាងកាយយើងងូតទឹកឲ្យវាដោះក្អែលឲ្យវាលៀបលេឲ្យវាគ្រាន់តែសបកលេកន្លះអាទេសនៅក្រោយផ្ទះឲ្យលៀបថ្នាំឲ្យវាគក់ច្បាច់សពបែបយ៉ាងសាប៊ូអាម៉ាក់ណាក៏មានដែរហើយទីបំផុតញោមឲ្យវាអត់ទៅជាមួយយើងទេបានដៃអាចារ្យភ្លុកឆ្កឹះចោះឆ្កឹះឡើងនៅសល់មួយកញ្ចប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយចង់ចង់បំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនមកកញ្ចប់ភ្នោមួយចង់បំផុតបើមិនដុតកប់ចង់បញ្ចប់បើមិនកប់ដុតតែប៉ុណ្្នឹងឯងបើអញ្ចឹងហើយញោមហើយអារូបរាងកាយនេះប្រពន្ធទី4អត់ទៅទេនៅត្រឹមតែផែនដីហ្នឹងឯងតែឯងទៅតែឯងទៅហើយប្រពន្ធទី3ជាណាណារាល់ថ្ងៃណាកបិលយើងខ្សែកយើងជៀនយើងខ្សែដៃយើងញោមមិនជឿអាត្មាជាណាំមើល50 60ឆ្នាំទៀតទៅខ្សែកយើងទៅតោងកគេជៀនយើងទៅនៅដៃគេកបិលយើងទៅនៅតិចគេពេលដែលយើងចូលដៅផុតទៅអាអស់ហ្នឹងវាគ្មានទៅជាមួយយើងទេវាទៅនៅម្ចាស់ផ្សេងទៀតហើយឲ្យតែយើងងាប់វាទៅយកប្តីមួយទៀតមែនអាហ្នឹងវាទៅមានប្តីថ្មីបែបមានប្តីថ្មីរបស់វាមែនមានម្ចាស់ថ្មីញោមណាអញ្ចឹងគិតសពសពមើលទៅលោកសំដែងនៅក្នុងធម្មឧទេស4យ៉ាងរដ្ឋបាលលសោតសំដែងប្រារព្ធស្ដេចកោរពជារាជនិយាយទៅថារបស់ជាទីស្រឡាញ់របស់យើងរាល់ថ្ងៃហ្នឹងបន្តិចទៀតរត់ចោលយើងទៅនៅជាមួយអ្នកផ្សេងហើយមែនតាញោមគិតមើលមែនអញ្ជៀនខ្សែកយើងគ្រាន់តែរាល់ថ្ងៃលុយយើងកាន់ម្នាក់យើងបើយើងយកមកពិចារណាមិនដឹងកាន់ប្រមាណអ្នកឲ្យទេលុយហ្នឹងតម្រុំមកដល់យើងអាឆ្អាបក៏មានអាប្រឡាក់ក៏មានដឹងអ្នកលក់ត្រីដឹងអ្នកលក់អីកាន់ខ្លះទេណាញោមណាក្លិនអីក៏មានដែរដូច្នេះរបស់យើងប្រើរាល់ថ្ងៃហ្នឹងបន្តិចទៀតអញ្ជៀនយើងទៅនៅដៃគេខ្សែកយើងទៅនៅកគេរបស់ជាទីស្រឡាញ់របស់យើងទៅនៅគេអស់ហើយចឹងបានអ្នកប្រាជ្ញធំធំនៅប្រទេសគេគេចូលចិត្តធ្វើអញ្ចេះបើគេមានខ្លាំងគេធ្វើសារមន្ទីរហ្មងគេប្រមូលសភៅប្រមូលឯកសាររបស់គេដែលខ្លួនគេតាំងពីរៀនប្រមាណយកមកដាក់សារមន្ទីរហ្នឹងហើយគេដាក់ឈ្មោះគេគេស្លាប់ទៅទុកអាសារមន្ទីរហ្នឹងឲ្យក្មេងក្រោយទៅរៀនហ្មងហើយដល់ពេលគេយើងមិនធ្វើអីក៏របស់យើងហ្នឹងក៏បាត់បង់អស់ដែរអញ្ចឹងទ្រព្យសម្បត្តិរបស់យើងវាអត់ទៅជាមួយយើងទេវាទៅមានម្ចាស់ថ្មីអាហ្នឹងប្រពន្ធទី3រីឯប្រពន្ធទី2ដែលថាគេជួយហែយើងត្រឹមតែទីប្រឆាគេមកវិញហើយគឺមនុស្សជុំវិញខ្លួនជាញាតិមិត្តយើងហ្នឹងគេអត់ស្លាប់ទៅជាមួយទេណាញោមគេត្រឡប់មកវិញឯប្រពន្ធទី1ស្ម័គ្រចិត្តទៅជាមួយយើងគឺបុណ្យកុសលដែលយើងកសាងតាំងពីដើមមកអាហ្នឹងបានយកទៅជាមួយបានដូច្នេះហើយទ្រព្យរបស់ដែលយើងមានរាល់ថ្ងៃនេះភ្លើងវាឆេះផ្ទះអេវមាតតកោលោកោជារិយៈមរណេនចនីហរេថេវទាននតិនੰហោតិសុនីភតាំងភ្លើងឆេះផ្ទះហើយបើយើងភ្លើងឆេះរូបរាងកាយយើងចាត់ទុកដូចផ្ទះបើយើងមិនខំបញ្ជូនទ្រព្យចម្លងចេញឲ្យហើយទេយើងស្លាប់ទៅទ្រព្យយើងបាត់បង់ទៅទេមិនតែប្រពុតទេអ្នកប្រាជ្ញអាញស្តាញក៏ថាអញ្ចឹងអ្នកប្រាជ្ញស្ទីវជាប់ក៏ថាអញ្ចឹងលោកញូតុនក៏ថាអញ្ចឹងដែរជាពិសេសថៅកែ iPhone យើងនេះអ្នកផលិត iPhone iPad iPod ហើយនិង computer MacBook នេះគាត់មុននឹងស្លាប់ទៅគាត់ផ្ដាំគាត់ថាខ្ញុំគេមើលមកខ្ញុំថាអ្នកមានជ័យជំនះលើមុខចំនួនមានលុយរាប់លានដុល្លារប៉ុន្តែឥឡូវខ្ញុំដេកលើគ្រែរងចាំស្លាប់នេះមានអ្នកណាមកស្លាប់ជំនួសបានយកលុយនឹងទៅទិញអ្នកស្លាប់ជំនួសបានអីអត់អត់ទេដូច្នេះនៅពេល2 3ម៉ោងទៀតខ្ញុំស្លាប់លុយទាំងអស់ហ្នឹងគ្មានប្រយោជន៍អីសម្រាប់ខ្ញុំទេធ្វើអីលែងកើតហើយបើខ្ញុំមិនបានចាត់ចែងលុយនឹងធ្វើអីទេខ្ញុំស្លាប់ទៅលុយហ្នឹងទៅជារបស់គេទាំងអស់ បុណ្យកុសលទុកជាសម្បត្តិមនុស្សសម្បត្តិជាតិចំនួនក្រោយផងបើយើងមិនធ្វើអីសោះទេក៏គង់តែយើងស្លាប់ចោលដែរណាញោមណានេះអ្នកប្រាជ្ញធំធំក៏គេផ្ដាំអញ្ចឹងដែរហើយអ្នកផលិត iPhone ឲ្យយើងអ្នកវិទ្យាសាស្ត្រធ្វើឲ្យទូរស័ព្ទមើលមុខគ្នាឃើញហ្នឹងអ្នកសមាធិស្មោះណាញោមមួយឆ្នាំមកសមាធិនៅប្រទេសឥណ្ឌា2ដងហើយអញ្ចឹងអ្នកប្រាជ្ញដ៏កំពូលផងមកសមាធិចេញសិទ្ធិទ្រឹស្ដីព្រះណាញោមអាញស្តាញគាត់ថាដើម្បីឲ្យជីវិតមានន័យខំរកស៊ីខ្លះធ្វើបុណ្យកុសលខ្លះធ្វើកិច្ចការងារដើរលេងខ្លះផងយើងមិនធ្វើអីសោះក៏គង់តែស្លាប់ទៅទៅទេដែរហើយបើមហាថ្មអន្តរាកន្ធីវិញគាត់ថាកាពះមនុស្សប្រប៉ិនក្បាលឆ្កែប៉ុន្តែបើមនុស្សនឹងចេះរកស៊ីឲ្យតែចិញ្ចឹមកាពះនឹងតែមកសុកស្រួលវាអត់មានទំនាស់អីច្រើនទេប៉ុន្តែមហិច្ឆតារបស់លោភលន់របស់មនុស្សនោះវាគ្មានលេខដាក់ហើយកាពះប្រប៉ិននឹងសោះឲ្យគូប្រាថ្នាឲ្យគូប្រាថ្នាតាំងពីថ្ងៃកើតដល់ថ្ងៃស្លាប់អត់ចេះល្មមអត់ចេះព្រមអញ្ចឹងបើយើងចេះព្រមខ្លះកុំឲ្យប្រឹងប្រឹងទល់ដល់ថ្ងៃស្លាប់អត់បានចាយសោះដូចសត្វសំណក់ស្គាល់សំណក់ឲ្យអត់សត្វឆ្កែវាឃ្លានបាយអត់មានចំណីអាហារស្រាប់តែពំបានសាច់មកដុំខំរត់រត់រត់ខ្លាចគេទៅដើមរត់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 ស្រាប់តែអស់កម្លាំងពេកដួលងាប់បដ ாய் អត់បានហូបយ៉ាងណាមិញមនុស្សខ្លះមកជាតិឃើញតែប្រឹងរប្រឹងធ្វើល្អហើយក៏ប៉ុន្តែបែងចែកពេលធ្វើបុណ្យខ្លះផងដើរកំសាន្តលេងឲ្យខ្លះផងកុំប្រឹងប្រឹងពេកស្រាប់តែដួលព្រុសស្លាប់ចោលទ្រព្យសម្បត្តិទៅលើដៃគេទាំងអស់ចឹងបានថាឆ្លងទី5នេះចម្លងប៉ុនណាញោមចម្លងប៉ុនឲ្យហើយចម្លងទ្របយើងទៅឲ្យហើយដូចនន្តយឧបាសកមិនតាន់ស្លាប់ទេប៉ុន្តែកសាងសម្បត្តិផ្សេងផ្សេងនៅស្រុកមនុស្សនេះដល់កសាងសាលាថ្វាយព្រះគ្រាន់តែជ្រោចទឹកវេថ្វាយព្រះសាលាផុសចាំឲ្យឋានសួគ៌ឯណោះដល់ចឹងទៅមកកលៀនទៅឃើញសាលាទឹកវិមានទឹកនៅឋានសួគ៌ក៏សួរទេវធីតាថានេះជារបស់ណាណាថាជារបស់នន្តយឧបាសកហាមនុស្សមិនតាន់ស្លាប់ផងមានវិមានផុសចាំចឹងមែនទេមានមែនខ្ញុំព្រះអង្គហ្នឹងចាំនៅពង្រើគាត់តែគាត់កើតជាទេវបុត្រខ្ញុំនៅពង្រើគាត់ហើយមកកលៀនឃើញអញ្ចឹងអស់ចាចុះមកវិញមកសួរព្រះបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនតាន់ស្លាប់ទៅផងមានវិមានផុសចាំមុនមែនទេព្រះអង្គពពុទ្ធថាយីមកកលៀនណែឯងបានឃើញសម្បត្តិរបស់នន្តយឧបាសកផ្ទាល់ហើយមិនក៏ចាំបាច់ធ្វើពើមកសួរតថាគតធ្វើអីទៀតអូព្រះអង្គជ្រាបរឿងនឹងដែរអញ្ចឹងពិតប្រកបណាស់បុណ្យទៅរៀបចំកន្លែងរងចាំញោមទុកជាមុនបើញោមណាប្រុងទៅកើតជាទេវតាវាមានផុសចាំមុនណាញោមហើយបើញោមណាប្រុងមកកើតជាមនុស្សកូនអុកញ៉ាណានោះគេកំពុងឲ្យធ្វើផ្ទះវិឡាធំធំនោះទៅកើតកូនផ្ទះនោះហើយចាំមើលហើយបើសិនជាញោមណាអត់មានបុណ្យអត់មានកុសលមិនបានទៅទេផ្ដាមិនបានធ្វើបុណ្យអីគេមិនបានកូនអុកញ៉ាមានតែកូនអុកញ៉ាទៀតហើយណាញោមណាដូច្នេះហើយបុណ្យកុសលចាត់ចែងអញ្ចឹងស្រាប់តែនន្តយឧបាសកស្លាប់ពីនេះទៅទៅកើតកន្លែងនឹងមែននិយាយពីដល់ទៅកើតទៅប្រពន្ធគាត់ឯនេះប្តីស្លាប់ទៅបាត់ហើយលោកមកបិណ្ឌបាតឈរជេរលោកត្មងចាប់ពីថ្ងៃហ្នឹងទៅមិនបាច់មកទៀតទេគ្មានពីណាដាក់ចង្ហាន់ឲ្យឲ្យទៀតទេគ្មានពីណាគេធ្វើបុណ្យទៀតទេប្រពន្ធហ្នឹងមានប្រវត្តិពីដើមមកប្តីហ្នឹងនិមន្តលោកឆាន់អីលោកឆាន់អត់ឆ្ងាញ់ទេទៅឃើញមុខប្រពន្ធហ្នឹងមុខមិនរីកត្មងប្តីនិមន្តលោកមកឆាន់ឃើញមុខប្រពន្ធហ្នឹងឆាន់មិនឆ្ងាញ់ទេធ្វើបុណ្យឲ្យលោកទៅវត្តបាត់ឆ្លោះគ្នាហើយចំណាយច្រើនពេកទៅរឿងលោកហ្នឹងឆ្លោះគ្នាលែងគ្នាចាស់ចាស់សម្រួលគ្នាឲ្យបានវិញទៅក្មួយអើយគ្រាន់តែធ្វើបុណ្យលែងគ្នាធ្វើអីសម្រួលគ្នាបានវិញហើយប្តីនឹងលួងឲ្យធ្វើសិលមិនធ្វើធ្វើទៀនមិនធ្វើឥឡូវប្តីស្លាប់ទៅបាត់បានហ្មងឈរជីលោកឈប់ចូលផ្ទះហ្នឹងឈប់មានណាដាក់ចង្ហាន់ឲ្យឲ្យទេឈប់មកអាសាលាស្អីធ្វើនៅវត្តនោះអីព្រៃអីនោះទៅរុះមកវិញបើធ្វើអីមិនកើតក៏ធ្វើអត់ដុតដែរធ្វើថ្វាយព្រះគ្មានប្រយោជន៍រុះសាលាយកមកវិញអស់ធ្វើតែអំពើបាបជេរគេជេរឯងស្រាប់តែអង្គុយក្នុងផ្ទះយំបបាលមកបង្ហាញខ្លួនផ្លិលលើឃើញនាងប្តីទៅកើតឋានសួគ៌7ថ្ងៃទៀតនាងដល់ថ្ងៃស្លាប់ហើយចាប់ពីថ្ងៃនេះដល់ថ្ងៃទី7បើនាងខំធ្វើបុណ្យនាងនឹងទៅជួបប្តីបើនាងមិនបានធ្វើបុណ្យទេនាងនឹងទៅក្រោមបែកពីប្តីឯណា7ថ្ងៃទៀតខ្ញុំនឹងមកយកនាងនាងដល់ថ្ងៃស្លាប់នាងថាអញមិនជឿគ្រាន់តែប៉ុណ្ណេះបាត់សមោលយកមកបាលទៅវិញអស់បាត់ទៅដល់ថ្ងៃទី7នាងនឹងតិចមែនទៅវិញដាំបាយស៊ីឲ្យឆ្អែតដើរខ្ទាស់កលឹះទ្វាកលឹះប្អួយខ្មៅយំបបាលចូលរួចខ្ទាស់ឲ្យចិត្តទៅអស់អង្គុយកដាលផ្ទះស្រាប់តែយំបបាលមកហែកអញ្ចាំងផ្ទះខ្វោកលុកដៃយកមកខាងម្នាក់ចាប់ដើមដៃទាញយកទៅក្រៅអានឹងបើយើងទៅមើលភ្នែកស្រស់គេថានាងនឹងស្លាប់ដោយសារខ្យល់កឬគាំងបេះដូងប៉ុន្តែនិយាយតាមផ្លូវក្នុងគេចាប់ព្រលឹងទៅហើយគេចាប់ព្រលឹងយកទៅយកទៅដល់មិនតាន់យកទៅបោះនរោអីយកទៅបឌឺសិនយកទៅបង្ហាញប្តី ទៅដល់វេវទៅទៅចំកាំងនៅពីមុខប្តីមានស្រីទេពអប្សរកំពុងតែអង្គុយហែហមអមដំណើរនាងនឹងវគេថាបងអើយជួយខ្ញុំផងបងជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយបងអើយជួយខ្ញុំផងគេយកខ្ញុំទៅនរកឥឡូវហើយប្តីថាហួសពេលហើយនាងប្តីស្ដីឲ្យថាណែមឹងអបលៈហួសពេលហើយនាងខ្ញុំជួយនាងអត់បានទេខ្ញុំដឹកនាំនាងឲ្យធ្វើសិលឲ្យធ្វើទាននាងមិនព្រមជឿសោះគ្រាន់តែខ្ញុំធ្វើបុណ្យនាងមុខមិនដែលរីកទេហ៊ានជេរបតិចផ្ដាសាភិក្ខុសង្ឃហ៊ានទៅរុះសាលាដែលគេធ្វើថ្វាយព្រះទៀតយើងធ្លាប់លែងគ្នាម្ដងហើយចាស់ចាស់សម្រួលឲ្យបានគ្នាហើយនាងនៅតែមិនស្ដាប់ខ្ញុំទៀតនាងធ្វើបាបធ្ងន់ណាស់ខ្ញុំជួយនាងអត់បានទេនាងទៅតាមយថាកម្មចុះគេត្រឡប់ជាកោតវិញយកទៅបោះក្នុងនរកប្រងទល់ថ្ងៃនេះអត់ទាន់បានឡើងមកផងហើយប្តីនៅសោយសម្បត្តិទឹកអីឋានសួគ៌នោះមិនទាន់បានមួយខែទេញោមមើលឃើញដែរប្តីប្រពន្ធក៏អាចបែកគ្នាអញ្ចឹងដែរណាញោមណាចឹងបើថាប្តីមកធ្វើបុណ្យទៅវិញប្រាប់ប្រពន្ធឲ្យប្រពន្ធត្រេកអរផងហើយបើប្រពន្ធមកធ្វើបុណ្យទៅវិញប្រាប់ប្តីឲ្យត្រេកអរផងរឿងបុណ្យនេះមកមានពីរធ្វើអ្នកមកធ្វើមកឃើញមុខកន្លែងបុណ្យហ្នឹងអ្នកមកធ្វើមកឃើញមុខតែកន្លែង account តែកន្លែងសិល្បៈដើរអស់ទៅលុយទៅផ្ទះវិញហើយលោកទេសអីទេសទៅលោកទៅសូត្រមុនឲ្យសូត្រទៅលោកថាអញមកលេងបុណ្យតាមិនមកធ្វើបុណ្យទេណាហើយចឹងប្រយ័ត្នដែរញោមប្រយ័ត្នបែកគ្នាចឹងបានមានប្តីប្រពន្ធពីរនាក់ទៀតនោះប្តីនឹងប្រុសប្រពន្ធនឹងស្រីដូចគ្នាដែរហេបានជាថាអញ្ចឹងព្រោះឥឡូវប្តីប្រពន្ធប្រុសដូចគ្នាក៏មានស្រីដូចគ្នាក៏មានអញ្ចឹងបាននិយាយចែកឲ្យហើយព្រោះសម័យឥឡូវវាប្រែប្រួលពីរអ្នកប្តីប្រពន្ធហ្នឹងមកថ្វាយអង្គមព្រះព្រះអង្គឲ្យខ្ញុំព្រះអង្គស្រឡាញ់គ្នាណាស់មិនចង់ឲ្យបែកគ្នាទេចង់ឲ្យជួបគ្នាររជាតិធ្វើម៉េចទៅព្រះអង្គបានព្រះអង្គថាសមៈសទ្ធាសមៈសីលាសមៈចាគាសមៈបញ្ញាបើខាងណាមួយមានសិលដឹកនាំឲ្យមានសិលទាំងពីរទៅបើថាប្រពន្ធមានដឹកនាំប្តីបើប្តីមានដឹកនាំប្រពន្ធផងបើប្តីមានសទ្ធាដឹកនាំប្រពន្ធបើប្រពន្ធមានសទ្ធាដឹកនាំប្តីផងបើប្តីលះបង់ធ្វើទានដឹកនាំប្រពន្ធផងបើប្រពន្ធចូលបុណ្យដឹកនាំប្តីផងអាហើយបើប្តីមានបញ្ញាដឹកនាំប្រពន្ធបើប្រពន្ធមានបញ្ញាដឹកនាំប្តីសទ្ធាដូចគ្នាសិលដូចគ្នាបញ្ញាដូចគ្នាចាកៈដូចគ្នាជួបគ្នារាល់តែជាតិហ្នឹងកូនហើយម៉ែក៏អញ្ចឹងដែរហើយបើថាប្រពន្ធអ្នកមកធ្វើបន់ប្តីមិនចង់មកទេទៅវិញជូនបន់ផងឯងអើយណែអាអូនទៅយកបាវដាក់បន់មកឯងខ្ជិលចង់បានណាដើរឈូកស្រែកពេញផ្ទះកូនយំឯអាញាចដាំបាយដាំទឹកអីមិនគិតគិតតែបន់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 មួយថ្ងៃទៅនេះមួយថ្ងៃទៅនោះស៊ីជូជូអាហ្នឹង Vivo ឲ្យញោមអើយអត់ស្មើគ្នាទេអាមួយត្រេកអងបន់អាមួយខឹងហើយហើយបើអញ្ចឹងទេមិនស្រួលមិនស្រួលបែកគ្នាហើយម៉ែឯងកូនក៏អញ្ចឹងដែរកូនធ្វើម៉ែធ្វើបន់ហៅកូនឲ្យចូលប្រគិនកូនគេមកទេអារឿងមុខលោកមុខអីគេមកទេមានក្រែមួយដាក់ក្បែររោងចុងភៅតាអាវមិនពាក់ផងនៅនងអឺឲ្យហៅឲ្យចូលប្រគិនក៏មកហើយក៏មកហើយដល់កូនខ្លះស្ដីឲ្យម៉ែទៀតមិនដឹងស្អីទេជួនលុយទៅឃើញតែដើរធ្វើបន់ឲ្យដើរចាយដើរចាយគិតចាយគិតតែធ្វើបន់ដកអាទូរស័ព្ទលែងឲ្យកាន់ឃើញទេទៅតែអាចារ្យរហូតម្លោះហើយម៉ែចូលចិត្តធ្វើបន់កូនខ្លះគេថាម៉ែអើយផ្អាកទៅអាបន់ម៉ែឯងហ្នឹងយកលុយមកទិញនំមកចៅវិញមកម៉ែថាហីអញចាំវាទល់ប៉ុណ្ណេះហើយវាឲ្យអញចាំចៅទៀតណាម្លោះហើយបើសិនជាម៉ែអ្នកចូលចិត្តបន់កូនមិនចូលចិត្តម៉ែធ្វើបន់ជាតិក្រោយកូននឹងទៅជួបអាម៉ែមិនចេះធ្វើបន់ម្ដងហើយស្រួលស្រួលកើតមកគេយកទៅញាត់ធុងសម្រាមបដ ாய் អើគេប្រាថ្នាចង់បានអាម៉ែមិនចេះធ្វើបន់នោះបានដូចចិត្តមែនញោមកើតមកយកដាក់ធុងសម្រាមចឹងបើកូនគេអ្នកចូលចិត្តម៉ែធ្វើបន់អានឹងបានគេជួបគ្នាទៀតណាញោមណាចឹងបាននន្តយៈឧបាសកគាត់បញ្ជូនទ្របទៅមុននឹងឆ្លងហើយឯឆ្លងទី5ទី6ដឹងប្រមាណហើយទេអាឆ្លងចុងក្រោយនេះនិយាយទៅគេហៅថាឆ្លងលងទាំង4ឆ្លងលងទាំង4មានន័យថាកាមោខៈពវោខៈទិដ្ឋោខៈអបជោខៈអាកាមោខៈនឹងឆ្លងលងកាមសេចក្តីប្រាថ្នាមនុស្សយើងបើចេះល្មមបានបានបានទប់បាននឹកថាគេក៏ចង់រស់យើងក៏ចង់រស់គេក៏ចង់បានយើងក៏ចង់បានចែកគ្នារស់អានឹងបើយើងចេះទប់អញ្ចឹងអានឹងបានបានបើយើងចង់មានតែយើងដើរសម្លាប់គេអស់ដើរលួចដើរជិះជាន់គេអស់យកមានតែខ្លួនឯងអានឹងហើយមានន័យថាយើងជាខ្ញុំនៃតណ្ហាពង្រើតតណ្ហាសេចក្តីកាមប្រាថ្នាចង់បានដំបងចង់បានកង់ឲ្យតែបានកង់អស់ចិត្តដែរបានកង់មួយចង់បានម៉ូតូបានម៉ូតូមួយអស់ចិត្តដល់បានម៉ូតូសម្លឹងឡានម្ដងបានឡានមួយអស់ចិត្តដែរអញហើយបានឡានមួយមើលអាម៉ូតទំនើបអាចេញថ្មីអូមិនចេះចប់ទេណាញោមហើយដូច្នេះហើយប្រាថ្នាប្រាថ្នាដល់ថ្ងៃចូលដៅកាលកើតមកញោមហើយដៃក្តាប់ដល់ទៅវិញដៃលាមកប្រាថ្នាខ្វានេះខ្វានោះដល់ទៅវិញលាគ្មានយកអីទៅទេទេ ប្រាថ្នាចុះប្រាថ្នាឡើងស្លាប់ទៅវិញទៅទេអញ្ចឹងបានថាតើយើងទប់ស្កាត់អញ្ចឹងលងកាមអូសទាញមនុស្សឲ្យវិលវល់លិចលងខ្លាំងណាស់ហើយកាមោខៈហើយទឹកថោខៈលងទឹកថេនិយាយពីយល់នោះពិបាកទាញណាញោមជាពិសេសចាស់ចាស់ខ្លះតែគាត់យល់ថាមិនហើយលោកនេះមកទេអញជឿទេខុសពីគ្រូអញលោកនោះទេអញជឿទេតាអញថាអញចេះលោកនោះទេអញជឿទេហើយតែគាត់មិនជឿហើយធម៌មិនរៀនទេតែយ៉ាងកញ្ញសូត្រមិនចប់ផងប៉ុន្តែបើឲ្យអង្គុយនិយាយនិយាយមិនចេះចប់ចេះហើយទាំងអស់វិន័យណាក៏ចេះដែរលោកនេះខុសចេះលោកនោះខុសចេះលោកនោះខុសចេះអូចេះចេះធ្វើតឡាការខ្លួនឯងមិនចេះទេប៉ុន្តែធ្វើតឡាការវិនិច្ឆ័យគេចេះទាំងអស់ហើយកុំប្រហើបបើប្រហើបរឿងនយោបាយនិយាយបែកពពុះមាត់មិនចេះអស់ទៀតមិនដែលទៅចូលសាលានយោបាយបាន1ម៉ោងទេប៉ុន្តែចេះទាំងអស់វិភាគស្អីក៏ចេះវិភាគដែរវិភាគតាំងពីសិទ្ធិតកិច្ចតាំងពីអីអីក៏ទៅបញ្ញាឆ្លាតមែនចេះក្រៅសាលាចឹងមិនថាអារឿងទឹកថេនេះពិបាកនិយាយណាស់ទាំងសាសនាបានគេថាដែនដីចេះតែដោះអាចារ្យចេះតែផុសថយវិន័យចេះតែបាត់បានតែក្បាលមេក្រូហូតប៉ែលោតទៅជាងការគ្មានត្រូវអីទេតាមតែយល់ចេះថាទៅចេះតែប្រែទៅយូរអ្នកខ្លះប្រពុតនឹងស្រីប្រពុតនឹងស្រីអឺអ្នកខ្លះថាអ្នកអនុមោទនានឹងអត់ត្រូវទេថាសុំអ្នកមោទនាបានត្រូវអឺហើយចេះតែជឿទៅបែកពពុះមាត់ទៅបល័យក្រៅសាលាអស់ហើយប្រពុតអត់ដែលមានស្រីទេអនុមោទនាបានត្រូវមិនមែនសុំអ្នកមោទនាអាត្មាឃើញយាយយាយខ្លះគាត់ថាមកទៅសូត្រទៅទេសនាថាសុំអ្នកមោទនាគាត់ថាថាអនុមោទនាគាត់ថាគេមកឲ្យថាអទេដូចគុណថាអចុងវាអាក្រក់វាគេមកបដៅអាត្មាអ្នករៀនបល័យវិញអរគុណណាស់ញោមចេះក្រៅសាលាមួយទៀតតាមពិតអនុមោទនាបានត្រូវអញ្ចឹងអាទិដ្ឋិយល់នេះពិបាកកែបំផុតពពុទ្ធលោកថាអវិជ័យថាពិបាកទោសធ្ងន់ណាស់ប៉ុន្តែពពុទ្ធលោកខ្លាចទិដ្ឋិមនុស្សអារឿងមច្ឆាទិដ្ឋិនេះមួយគឺទាញមនុស្សធ្វើខុសគ្រប់បែបយ៉ាងទាំងអស់មិនតែខ្លួនឯងខុសដឹកនាំគេទៅខុសទៀតណាញោមណាលំមួយទៀតភពអារឿងភពនឹងអញ្ចឹងដែរបើមិនកើតជាទេវតាកើតជាមនុស្សកើតជាមនុស្សប្រអិនប្រព្រំចុះមកប្រែតនរកទេវតាមនុស្សទៀតវិលទៅវិលមករងទុកអាដែលអាដែលដូចពពុះទឹកប៉ោងបែកប៉ោងបែកប៉ោងបែកហើយអវិជ្ជាក៏មិនងាយឆ្លងផុតបានលោកថាអវិជ្ជាសេចក្តីងឹតល្ងងរបស់មនុស្សនេះឆ្លងផុតបានតតែមនុស្សមានការព្យាយាមធ្វើសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានបានលោកហៅថាការឆ្លងនេះអនលងឆ្លងទៅបានដោយសារសទ្ធាសទ្ធាយតរតិអោខាំងឆ្លងលងបានតលមានសទ្ធាមកធ្វើបន់មកស្ដាប់ធម៌អញ្ចឹងបានចេះតែយល់យល់ដឹងកាន់តែមានបញ្ញាណាញោមណាហាអបមាទេនអនវាំងឆ្លងវាលវត្តសង្សារមហាធំធេងនេះទៅបានដោយសេចក្តីមិនប្រមាទឆ្លងការទុកលំបាកបានវិរិយេនទុក្ខមច្ចេតិតលតែព្យាយាមបានឆ្លងផុតបើមិនព្យាយាមមិនមកទេឆ្លងមិនផុតទេហើយមួយទៀតលោកថាបញ្ញាយៈបរិសុទ្ធតិឆ្លងសេចក្តីមិនបរិសុទ្ធឲ្យបរិសុទ្ធទៅបានដោយសារបញ្ញាអញ្ចឹងទាំងអស់នឹងន័យក្នុងធម៌មានន័យថាយើងមកស្ដាប់ធម៌មានសទ្ធាទៅអាចឆ្លងផុតទៅណាញោមណាឥឡូវផុតពីនឹងមកទៀតនិយាយពីរឿងចាក់សាបចាក់ចាក់សាបចាក់ក្នុងដីវត្តមាននិយាយខ្លះគាត់ថាខ្ញុំបើគេបបួលចូលអាចូលក្បឿងបានខ្ញុំចូលចិត្តអាចចូលក្រូខ្ញុំមិនចង់ធ្វើទេព្រោះគេអង្គុយដាក់គូតពីលើហើយបើអាក្បឿងបាននៅពីលើក្បាលគេអ្នកខ្លះថាខ្ញុំមិនចូលសោះអាចដើរហ្នឹងចូលទៅគេជន់រាល់ថ្ងៃហើយយល់ថាគេជន់ហ្នឹងវាបាបក៏អាម៉េចអាគេជន់ហ្នឹងហើយដែលបានបុណ្យណហើយបើញោមអត់មានចដើឲ្យគេឡើងតាមជើងកសទៅឃើញគេពិបាកដែរហើយដល់ដាក់ចដើឃើញគេឡើងទៅស្រួលឃើញឲ្យស្រួលទៅគេដែរអាហ្នឹងវាបានបុណ្យនេះតាហើយបើបកការ៉ូចេញឲ្យគេអង្គុយដីក្រហែងក្រហមគូតនឹងវាមានតែស្រួលអីវាឈឺហើយទៅដល់ដាក់ការ៉ូទៅអង្គុយទៅវាស្អាតដាក់ពូកដាក់ព្រំអីទៀតទៅអង្គុយទៅវាអត់ឈឺគូតឲ្យគេស្រួលតាវាមិនមែនទៅបានគេអង្គុយធ្ងន់យើងឯណាញោមអង្គុយទៅបានប៉ុនណាតាមពិតមិនមែនបានប៉ុនទៅដបូលលើទេអាក្រោមនេះបានប៉ុនដែរណាញោមហើយបើធ្វើតែដបូលលើអាខាងក្រោមអង្គុយមិនកើតទៅអត់មានកន្លែងអង្គុយអាដែរហ្នឹងមិនចឹងចឹងចាក់សាបនេះគេដើររាល់ថ្ងៃបានប៉ុនអ្នកសេដ្ឋីមួយគាត់មកវត្តមកអីចឹងតាមផ្លូវវាមានភក់ដល់តែមានភក់គាត់វាអាណិតនឹងធ្វើម៉េចទេអញទៅរកថ្មមកដាក់ឲ្យគេទុំម្ដុំលិចម្ដុំកើតទៅកុំឲ្យប្រឡាក់ភក់ស្រាប់ទៅរកបានអាខ្មោចក្បាលគោក្បាលក្របីដែលវាងាប់ទៅយកមកដាក់ឲ្យគេទុំទុំលើឆ្អឹងក្បាលគោក្បាលក្របីហ្នឹងគេឆ្លងផុតទៅដោយស្រួលមកប៉ុណ្ណេះគាត់កើតជាមហាសេដ្ឋីណាញោមបានកើតជាសេដ្ឋីមកសាកលបងសារបានគាត់ថាគាត់ធ្វើបុណ្យអីបានកើតជាសេដ្ឋីគាត់យកខ្មោចក្បាលក្របីងាប់យកមកដាក់ឲ្យគេជន់តើ អូញោមមើលឃើញដែរហើយនឹងគ្រាន់តែខ្មោចក្បាលកបីផងតម្រាំយើងធ្វើសាបធ្វើដីឲ្យគេជន់បានច្រើនជំហានទៀតវាមិនបានកាន់តែច្រើនជាងនឹងណាញោមណាពពុទ្ធយើងកាលកើតជាសមេតតបោះជំនាន់ពពុទ្ធទីប៉ាំងកព្រះអង្គក្រាបយកខ្លួនព្រះអង្គធ្វើផ្លូវឲ្យពពុទ្ធជន់ណាពពុទ្ធជន់ហើយព្រះអង្គថាមនុស្សនេះនឹងបានត្រាស់ជាពពុទ្ធក្នុងកាលអនាគតហើយបានត្រាស់ពិតប្រកបមកមែនយើងមើលឃើញដែរចឹងបាននិយាយពីក្មេងកបីមួយក្មេងកបីនឹងឈ្មោះគឺកបាំបតិថែយើងនឹងទៅចាំកបីចាំគោឃើញលោកចេញពីព្រៃមកឃ្លុំជាពវាហាលក្តៅកាប់មែកឈើមកដោតប្រគេនលោកហើយស្រាប់តែថ្ងៃក្រោយមេឃតូតទៅមលឹមភ្លៀងប្រពេចប្របាច់ដីនឹងបែកភក់ហើយលោកមកឃ្លុំតែកន្លែងហ្នឹងទៅគាត់អាណិតលោកលោកចេញមកអង្គុយណែឃ្លុំជាពលើភក់ជ្រាំព្រោះលោកអញ្ចេះចូលភូមិលោកឃ្លុំតែចេញពីភូមិទៅលោកដោះជាពបងកឲ្យលហើយដើរព្រៃដើរអីចឹងណាញោមក្រងអីចឹងទៅហើយដល់ពេលលោកចូលភូមិលោកឃ្លុំឃ្លុំតែហ្នឹងក្មេងហ្នឹងឆ្លាតទៅកើបដីខ្សាច់យកមកពង្រាយយកមកវាយប្រថាប់ធ្វើដូចយើងចាក់សាបអញ្ចឹងណាញោមណាហើយសម្រាប់លោកទុំទៅស្រួលញោមមកដល់បានដីខ្សាច់ចាក់ប្រថាប់ហាប់ស្រួលទៅលោកឃើញក្រងជាពឃ្លុំជាពលើនឹងស្រួលគាត់ជ្រះថ្លាត្រេកអរនឹងបនគាត់ឲ្យក្មេងគោក្មេងកបីសោះស្លាប់ពីនោះទៅទៅកើតឋានសួគ៌កាលមិនទាន់ស្លាប់ក៏រស់ស៊ីមានបានសុខសាន្តសបាយទៅកើតឋានសួគ៌អស់មកចន្លោះពពុទ្ធមានអតីតដើមច្រេះជាមលុបនឹងដោះនៅជុំវិញវិមានទឹកគាត់ដល់ទៅពេលគាត់ចុះពីឋានសួគ៌មកមកកើតជាមនុស្សជំនាន់ព្រះឈ្មោះកវំបតិបានចូលបួសដែលគង់នៅទិសពាយ័ព្យព្រះដែលយើងហៅថាព្រះកវំបតិកវំបតិអ្នកខ្លះហៅថាព្រះកវំកវំคลายមកព្រះខ្វាមព្រះខ្វាមនោះជាពិសេសតាតាចេះបល័យមុនគមសូត្រអូព្រះខ្វាមព្រះខ្វាមនឹងឲ្យព្រះកវំបតិហ្នឹងលោកឆាន់ពេលថ្ងៃហើយបាត់ពីកត់ទៅលោកទៅសម្រាប់ឯឋានសួគ៌នៅមួយសបកមួយសបកគឺលោកសឹងថ្ងៃលោកទៅសឹងឋានសួគ៌ញោមលោកមានឫទ្ធិអំណាចដេកជះប៉ុណ្ណឹងបានសម្បត្តិកើតតនជំនាន់ព្រះបានឋានសួគ៌ទៀតហើយបានសម្រេចធរជាន់ខ្ពស់និព្វានទៀតអានិសង្សដើមហេតុមកពីចាក់ដីខ្សាច់ឲ្យគេជន់នឹងហើយឥឡូវញោមមិនត្រឹមតែខ្សាច់ឯណាលាយតាំងពីគ្រោះតាំងពីសម៉ង់បេតុងការ៉ូទៀតបើដូច្នេះហើយវាបានបនច្រើនលើសនឹងទៅទៀតណាញោមណានេះរឿងសាបហើយនិយាយពីរឿងចេតដីអ្នកកសាងចេតដីចូលរួមចេតដីនឹងបានបនមហត្តនោមហាភោគោមហាបញ្ញោមហាដេជោមានដេជះច្រើនបានលៀបបានយោបានសការៈបានស័កឡើងជាតំណែងធំធំហើយមួយទៀតគឺថាបានទ្រព្យសម្បត្តិច្រើនមានបញ្ញាច្រើនមានឫទ្ធិអំណាចច្រើនចឹងបានសម័យព្រះអង្គប្រនិព្វានទៅមានសេដ្ឋីម្នាក់នៅនៅជំនាន់ជំនាន់ព្រះអង្គមិនតាន់ប្រនិព្វានទេនៅក្នុងនគររាជក្រឹសមានសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដំហើយសេដ្ឋីនឹងប្តីប្រពន្ធមានទ្រព្យសម្បត្តិដូចគ្នាពីតកូលនឹងជាតកូលអ្នកមានបានគ្នាជាប្តីប្រពន្ធទៅមានទ្រព្យសម្បត្តិណាស់ដល់ពេលព្រះសិរីបុត្រលោកប្រនិព្វានទៅនិព្វាននៅស្រុកលោកហ្នឹងញោមហើយក៏ស្រាប់តែគេកសាងបច្ចេតដីនៅនិលន្ទាហ្នឹងកសាងចេតិយបច្ចោះប្រធានរបស់ព្រះសិរីបុត្រធាតុរបស់ព្រះសិរីបុត្រនៅក្នុងសាកលវិទ្យាល័យនិលន្ទាសាកលវិទ្យាល័យហ្នឹងសពថ្ងៃនៅសល់តែខឿនទេលក់សបុតថ្លៃជាងគេញោមពួកអាមេរិកពួកបារាំងនិងអង់គ្លេសពួកបរទេសចូលចិត្តមកណាស់ព្រោះជាកន្លែងសាកលវិទ្យាល័យចាស់ជាងគេសាកលវិទ្យាល័យចាស់ជាងគេលើពិភពលោកកើតមុនគេមានតែពីរទេគឺតកសិលាហើយនិងនិលន្ទានឹងតាំងពី6 700ឆ្នាំមុនសាសនាគ្រិស្តឯណោះម្ល៉េះហើយឥឡូវវាមានសង្គ្រាមបាក់បែកទៅគេដុតឆេះគ្រាន់តែឆេះរយៈពេលមួយខែបានរលត់សាកលវិទ្យាល័យនឹងចម្ងាយ10គីឡូ4ជ្រុងញោមឆេះអស់មួយខែបានរលត់បានអស់ឥឡូវនៅសល់ចេតិយនឹងនៅពាក់កដាលគេទៅគោរពថ្វាយអង្គមចេតិយនឹងនាងនឹងដឹងខ្លួនថាអាត្មាអញកើតជាសេដ្ឋីមានជាតិនេះមកពីជាតិមុនដើរជាមួយម៉ែទៅឃើញគេកសាងចេតិយជ្រះថ្លាដំបងសួរថាម៉ែគេកសាងអីម៉ែថាគេកសាងចេតិយគេកសាងធ្វើអីកូនហើយគេថាបានបនបានអានិសង្សណាស់តម្កល់ធាតមេត្តាបៃតាធាតប្រពុតអីហ្នឹងបានបនបានអានិសង្សកើតមកមានលៀបមានទ្រព្យមានយស័ក្តិស្រាប់តែកូនហ្នឹងសទ្ធាដល់ស្ទាបកដោះខ្សែកម៉ែខ្ញុំសុំយកខ្សែកខ្ញុំទៅចូលកសាងចេតិយជាមួយគេណាម៉ែត្រេកអរថាអើកូនប៉ុណ្ណឹងចេះធ្វើបន់អញ្ចឹងកូនឯងយកទៅចូលទៅកូននឹងយកទៅចូលគេទៅរស់ស៊ីមានបានសុខសាន្តសប្បាយស្លាប់ទៅទៅកើតឋានសួគ៌បានចុះមកកើតជាសេដ្ឋីហ្នឹងបានដឹងខ្លួនទ្រព្យសម្បត្តិអញមានប៉ុណ្ណេះដោយសារកសាងបច្ចេកដីជាតិមុនឥឡូវទៅបូជាចេតិយព្រះសិរីបុត្រទៀតនាងស្លាប់ទៅហើយទៅកើតក្នុងឋានសួគ៌ឯនោះសោយសម្បត្តិទឹកគេថាបើនាងចុះមកកើតជាមនុស្សទ្រព្យសម្បត្តិគ្មានលេខដាក់ទេណាញោមណា អានឹងអានិសង្សអ្នកកសាងចេតិយសំបីតែកូនណារាជកុមារនោះគ្រាន់តែជួសជុលចេតិយគេផងកើតជាកូនស្ដេចដែរញោមមើលហើយអ្នករុកព្រៃម្នាក់នោះគ្រាន់តែឃើញចេតិយចាស់របស់គេនៅក្នុងព្រៃក៏ឆ្កាព្រៃឲ្យស្អាតឲ្យទៅដាក់កម្មាមួយបូជាថ្វាយមកវិញប្រាប់បុណ្យដល់ប្រពន្ធប្រពន្ធត្រេកអរអនុមោទនាពីអ្នកប្តីប្រពន្ធទៅកើតឋានសួគ៌ដែរគ្រាន់តែដាក់កម្មាមួយបូជាបច្ចេតិយហ្នឹងអញ្ចឹងអ្នកកសាងចេតិយបានបុណ្យបានអានិសង្សច្រើនអញ្ចឹងឯងហើយបកគោលភ្លើងនិងផ្ទាំងផ្ទាំងសិលាអានឹងតំណងផ្ទាំងសូឡាទេអាផ្ទាំងសិលាខុសពីផ្ទាំងសូឡាអាផ្ទាំងសូឡាវាបឺតពលឺព្រះអាទិត្យមកឲ្យភ្លឺអាផ្ទាំងសិលាវានៅនៅភ្នំមកវានៅជ្រោះហោអានឹងដុំថ្មទេផ្ទាំងសិលាដុំថ្មតាអាផ្ទាំងសូឡាអានឹងប្រទេសសូឡាគេស្រូបពលឺញោមឲ្យទីបតោហោតិចកតោអ្នកឲ្យគេភ្លឺនេះរមែងបានភ្នែកភ្លឺរាល់រាល់ជាតិណាញោមភ្នែកល្អហើយញោមណាចង់ងងឹតភ្នែកដែរអត់អត់ទេបើអញ្ចឹងចូលប្រទេសសូឡាងគេយកភ្នែកភ្លឺណាញោមណាអាយុ8 9ហើយនៅតែមើលទូរទស្សន៍ឃើញទៀតណាញោមណាឲ្យភ្នែកភ្លឺល្អរាល់រាល់ជាតិឲ្យគេភ្លឺឲ្យគេមកវត្តឲ្យគេមកបានបុណ្យដូចយើងនឹងឯងជួយដឹកនាំគេជួយដឹកដៃគេរហូតអញ្ចឹងណាអញ្ចឹងបានភ្នែកភ្លឺអ្នកកសាងខ្លោងទ្វារអូសំខាន់មួយដែរខ្លោងព្រះធម្មេពីដើមពាក្យដើមខ្លោងសម័យអង្គរគេហៅខ្លោងក្រោយសម័យអង្គរកែមកខ្លោងពីមុនគេអត់ហៅមេភូមិមេឃុំមេស្រុកដូចយើងឯងគេហៅខ្លោងភូមិក្នុងសាលាចរិតក៏ខ្លោងភូមិខ្លោងឃុំខ្លោងស្រុកដល់តែខ្លាយមកខ្លោងខ្លាយទៅជាខ្លោងខ្លោងព្រះធម្មេបានជាមានពាក្យមួយហៅថាមេខ្លោងអានេះមេខ្លោងអានេះមេខ្លោងអាមេក៏ធំអាខ្លោងនឹងក៏ធំអញ្ចឹងខ្លោងទ្វាមានន័យថាមេនៃទ្វាទ្វាប្រគុណទ្វាកុដទ្វាសាលាទ្វាពហិជាទ្វាតូចអាទ្វានំធំមុននឹងចូលដល់ទ្វាតូចត្រូវឆ្លងកាត់អាទ្វាធំនឹងសិនណាចាអញ្ចឹងអ្នកហែកឋិនអ្នកចូលមកធ្វើបោសុតអ្នកចូលមកបុណ្យត្រូវតែឆ្លងកាត់ខ្លោងទ្វានឹងសិនណែឯងស្អប់ខ្ញុំម៉ែណែឯងមិនស្ដីរកខ្ញុំម៉ែណែឯងកិច្ចមិនផុតទេតែចូលទៅវត្តតសល់ក្រោមខ្លោងទ្វាខ្ញុំមកដែលអញ្ចឹងខ្ញុំមានអំណាចលើណែឯងដែលណែឯងកុំចង់ឈ្នះខ្ញុំអ្នកកសាងខ្លោងទ្វានេះដូចទៅឈរហៅគេអញ្ចឹងដូចឈរប្រាប់គេបងប្អូននេះវត្តវត្តប្រពេចក្តីធ្លោកបងប្អូនកន្លែងនេះទៅសួរបងប្អូនកន្លែងនេះទៅនិព្វានបងប្អូនកន្លែងនេះប្រតិបត្តិរសាសិលចម្រើនសមាធិបងប្អូនធ្វើបុណ្យឲ្យម៉ែឪនៅតែនេះបងប្អូនមកសុំបុណ្យខ្លួនឯងបានសុខចម្រើនកន្លែងនេះដូចយើងឈរហៅគេមកធ្វើបុណ្យអញ្ចឹងណាញោមណាចឹងបានបុណ្យទាំងយប់ទាំងថ្ងៃតម្រាំខ្លោងទ្វារនេះអាលំម្ចាស់ប្រកាសជាទៅមុនហើយចឹងបានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃអ្នកកសាងទីសេនាសនៈហ្នឹងណាញោមណាខ្លោងទ្វារដីធ្លាទីវត្តទាំងមូលហៅថាឱកាសសេនាសនៈកុដិសាលាព្រះវិហារគេហៅថាវិហារសេនាសនៈគ្រឿងក្រែតុកទូតាំងនេះគេហៅថាមញ្ចបិថសេនាសនៈគ្រឿងកតេលខ្នើយឈាមចំព្រះព្រំគេហៅថាសន្តតសេនាសនៈសេនាសនៈទាំងអស់បានបុណ្យទាំងយប់បានបុណ្យទាំងថ្ងៃតែគេប្រើទៅយើងនៅឯផ្ទះត្រេកអរយើងអ្នកបានបុណ្យណាញោមអាហ្នឹងអញ្ចេះដូចគេកសាងអូតែលផ្ទះសនៈគេកសាងបកាយរលុយណាញោមណាគេបកាយដូចគេបកាយសន្ទូចចឹងគេបកាយរត្រីកសាងផ្ទះសនៈអូតែលបកាយរលុយមានលុយនៅពេលណាមានភ្ញៀវចូលដេកយើងបានលុយដល់តែយើងកសាងទីសេនាសនៈទាំងអស់នេះបកាយរអីដែរបកាយរបនកសាងទីប្រឆាបកាយរអីញោមញោមស្គាល់ទីប្រឆាអីអត់ចុះស្គាល់ជាបណដ្ឋានអីអត់ចុះស្គាល់កន្លែងដុតខ្មោចអីអត់ចុះស្គាល់កន្លែងបូជាសពអីអត់ហេក៏ស្គាល់ច្បាស់ម៉េចធ្លាប់ទៅអីគេចង់ទៅទៀតអីអត់មនុស្សទាំងអស់ចង់បញ្ចប់បើមិនកប់ដុតទីបំផុតបើមិនដុតកប់អញ្ចឹងបើយើងនិយាយពីអ្នកដុតមុខតកិច្ចមិនផុតពីកន្លែងនោះឯណាញោមណាអញ្ចឹងបើមានអ្នកណាមកដុតនឹងទីប្រឆាយើងអ្នកម្ចាស់ទីប្រឆាបានបនអ្នកកសាងបានបនអ្នកណាចូលកត់យើងយើងម្ចាស់គាត់បានបនអានឹងបកាយរបនយើងអាឡ័យរវល់ធ្វើស្រែធ្វើចំការមិនបានមកធ្វើបនអាឧបករណ៍យើងឯនេះវារបនឲ្យយើងណាញោមណាចឹងរឿងប៉ុនទីប្រឆានេះបានប៉ុនខ្លាំងញោមពីព្រោះវាមានរឿងរ៉ាវច្រើនដែរកាលពីពនាងពំពាសគុតទៅគេទេសពីអានិសង្សខ្មោចនិងក្រែ5ប៉ុន្តែអត់មានពេលបកស្រាយនេះសង្ខេបសង្ខេបព្រោះមើលតែមុខយាយខ្លះដូចជាប្រុងជូរហើយមែនទេញោមចង់ឲ្យចប់ឥឡូវណាញោមណាអញ្ចឹងអត់ហ៊ានវែងទេកាត់កាត់គ្រាន់តែថាបានប៉ុនច្រើនកិច្ចមិនផុតពីស្លាប់ទេអានិសង្សខ្មោចញោមនៅប្រទេសអាមេរិកគេគោរពខ្មោចជាងគោរពជាងគោរពរដ្ឋមន្ត្រីទៀតញោមបើឃើញរដ្ឋមន្ត្រីទៅទៅទិញអីវ៉ាន់តម្ងជួលទៅក្រោយគេតម្ងជួលក្រោយគេ នៅប្រទេសគេប៉ុន្តែបើឃើញឡានខ្មោចមកនរណាក៏ឈប់ដែរទាំងមន្ត្រីទាំងរាជឃើញឡានខ្មោចមកឈប់គោរពខ្មោចណាស់អត់ហ៊ានឆ្លងកាត់ទេគេគោរពហើយនិយាយពីអ្នកហែខ្មោចអ្នកលើកសពលើកមកឈុំអត់ឲ្យលឺស្នូអត់ឲ្យអង្គីអង្គើទេញោមនិយាយពីថ្នមថ្នមអាត្មាចេះតែមើលគេបើកមកឈុះក៏បើកថ្នមបិទក៏បិទថ្នមបើកក៏ថ្នមបិទក៏ថ្នមម្ល៉េះឲ្យគេគោរពណាស់អញ្ចឹងអ្នកដាក់អានិសង្ឃខ្មោចនេះឲ្យយើងកើតឡើងមានយុស័កមានបរិវារមានលៀបមានគេស្រឡាញ់ចូលចិត្តដូចយុសកលបុត្រដែលកើតមកក្នុងតកូលអ្នកមានបរិបូរទ្រព្យសម្បត្តិដូចស្ដេចមកពីជាតិមុនដើរដុតខ្មោចឲ្យគេបបួលទាំងមិត្តភក្តិដើរដុតខ្មោចឲ្យគេពិចារណាខ្មោចទៀតបានមាននិស័យជួបជាមួយព្រះមានទ្រព្យសម្បត្តិហើយជួបជាមួយព្រះបានសម្រេចធម៌មកពីអានិសង្ឃខ្មោចនោះហើយចឹងអាការដើរដុតខ្មោចឲ្យគេហើយនឹងកសាងទីប្រឆាឲ្យគេដុតនឹងវាដូចគ្នាណាញោមណានេះមួយទៀតឲ្យអស់រឿងហ្មងកសាងរបងដូចគ្នាដែរញោមហើយរបស់ណាដោយតអត់របងសម័យណាមិនដឹងទេសម័យនេះមិនស្រួលឆ្លោះគ្នាព្រោះដីពីដើមលបងពីដើមអត់សូវចេះដើរទេណាលបងឥឡូវមិនស្រួលចេះដើរតែយើងកសាងមិនមមដើរបើដើរពីខាងយើងចេញទៅគេយើងអត់សូវអីទេណាប៉ុន្តែបើដើរពីខាងគេចូលមកយើងយើងអត់សូវសប្បាយទេបើអញ្ចឹងហើយប្រយ័ត្នដែរញោមឃើញទំនាស់ទាស់ច្រើនណាស់ឥឡូវជួនកាលគ្មាននរណាទេកូនឯងម៉ែប្តឹងគ្នាកូនឯងឪប្តឹងគ្នាបងឯងប្អូនប្តឹងគ្នារឿងដីហ្នឹងចឹងអាលបងនេះជាគ្រឿងការពារវត្តការពារគរុភ័ណ្ឌការពារសម្បត្តិសង្ឃបើកាលណាមិនមានលបងទេគោកបីយើងជ្រូកយើងវាចូលមកវាបាបទាំងអស់គ្នាហ្នឹងយើងប្រឡែងគោកបីឲ្យមកបំផ្លិចបំផ្លាញរបស់វត្តជ្រូកមន់ទាយើងចូលមកបំផ្លិចបំផ្លាញរបស់វត្តយើងជាម្ចាស់សត្វហ្នឹងក៏បាបដែរហើយចំណែកខាងប្រសងនេះក៏ហិនហោចអស់ដែរដាំស្វាយអស់ស្វាយដាំដូងអស់ដូងគ្មានសល់អីទេណាញោមវត្តខ្លះប្រើទឹកស្រះអាគោកបីមកកកោពេញស្រះហ្នឹងផឹកតែអាចគោអាចកបីហ្នឹងលោកឆាន់ទឹកអាចគោហ្នឹងដែរទៅបើដូច្នេះហើយវាថាមានលបងទៅការពារសម្បត្តិគរុភ័ណ្ឌកុំឲ្យមានការអសន្តិសុខឬក៏មានចោរខ្មាំងចូលមកបំផ្លិចបំផ្លាញទ្រព្យសម្បត្តិគរុភ័ណ្ឌអញ្ចឹងធ្វើឲ្យញោមជាម្ចាស់របស់ហ្នឹងបានបុណ្យបានអានិសង្សកើតជាតិណាណាមានទេវតាថែអាសាការពារគឺមានរបងណាញោមណាមានអានិសង្សគឺបុណ្យរបស់យើងជារបងការពារមា8ផ្លូវសត្រូវ8ទិសអត់មកបៀតបៀនយើងបានទេណាញោមចឹងប៉ុណ្ណឹងទៅចោះកុំឲ្យយូរពេកសារិកាប្រយ័ត្នទៅចូលដេកសេកចូលទំនំខ្មុំចូលប្រកងយាយតាក៏តំណងជាចុកជើងភិក្ខុសង្ឃយើងក៏ចុកចកេះចុកជង្គង់បើអ្នកប្រុងវាយវងកំពុងតែគ្រឿចានស្លាបព្រាយាយតាបញ្ញាប់ទៅដូរគ្នាទៅផ្ទះឲ្យគេមកម្ដងព្រោះគេមើលល្ខោនបើអញ្ចឹងហើយអាត្មាក៏មិននៅយូរប្រមាណទៀតដែរបុណ្យកុសលដែលកើតឡើងពីការឆ្លងសេនាសនៈទាននិងអានិសង្សសេនាសនៈទាននេះសូមឧទ្ទិសចែកចាយផ្សាយជូនដល់អតីតបច្ច័យអធិការវត្តគ្រប់ព្រះអង្គទាំងអស់លោកបាក់បែកចែកឋានទៅសូមឲ្យទទួលកុសលផលបុណ្យរីឯអាចារ្យគណៈកម្មការចាស់ចាស់ដែលទទួលអនិច្ចធម៌ទៅយាយតាទាំងអស់គ្នាមានមេត្តាបិតាដូនតាមាកងចឹកចែសោហៀទាអ៊ីពេកៅកងសោអែនអាន់អឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូតយទួតតាលាយលាដែលបាក់បែកចែកឋានទៅសូមឲ្យទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាទាំងអស់អនុមោទនាកុសលផលបុណ្យជួយថតរូបថតវីដេអូរូបយាយតាទាំងអស់នេះដាក់ក្នុងក្រាំងមាសក្រាំងប្រាក់ផ្ញើបញ្ជូនទៅសកទេវរាជស្ដេចទេវតាចំណាំចាំមុខយាយមុខតាសុទ្ធតែជាកូនចៅទេចាត់ចែងទេវតាចុះមកតាមយាមកម្មថែអាសាការពារឲ្យញោមទាំងអស់គ្នានេះរត់ទទួលទានមានបានកើតកាលវិលគុំតិចតិជុំកូនចៅរត់ទទួលទានចេះតែមានចេះតែបានកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាវេទនាកំព្រាកំសត់ប្រត់ប្រាស់អ្វីឡើយឯទេវតាអនុមោទនាបុណ្យនាំតំណែងទៅប្រាប់ដល់បុព្វការីជនផងទេវតាអនុមោទនាបុណ្យហើយថែអាសាការពារញោមញាតនិងប្រគុណម្ចាស់គ្រប់ព្រះអង្គសាងភ្នោះបួសរហូតចាស់ព្រឹត្តចាស់ព្រេងឆាន់ចេករបូតឆាន់ពុតល្បេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរសាពុទ្ធសាសនាកុំឲ្យអង្គណាងាយសឹកបានឯសោះរៀនតាំងពីបត្រៃបីដកហក់មេប្រយោគត្រៃលក្ខត្រៃលោកតាំងពីត្រៃដាក់អដ្ឋកថាដីកាយោជនាកពីផ្សេងផ្សេងឲ្យវាខ្ទេចឲ្យវាខ្ទីដើម្បីដឹកនាំពុទ្ធបរិស័ទតរៀងទៅឯចំណែកញោមញាតពុទ្ធបរិស័ទទាំងអស់ទាំងអ្នកមកចូលចាប់មគ្គផលទាំងអាចារ្យទាំងយាយទាំងតាអ្នកជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពែងចិត្តបន្លែផ្លែឈើអ្នកជួយដាំជួយស្លស្លុកបងប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិយាវចៈអ្នកខ្វល់ខ្វាយរត់តុកបំរើភ្ញៀវបំរើប្រសងក្នុងកម្មវិធីបុណ្យអ្នកខ្លះដើរទិញរបស់របរអ្នកខ្លះទៀតជួយតម្លើងរូប រោងជួយតុបតែងដេកឲ្យស្អាត អ្នកខ្លះជួយថតរូបថតវីដេអូ បើកមេក្រូ បើកធុងបាអាសាសកត្រឹមកត្រែកញាក់កត្រែករំត្រំដី តន្ត្រីពិនពៀតអានិតកងស្គរត្រចបៃខ្មោះខឹម អ្នកដេញ អ្នកដំ អ្នកប្រគុំ អ្នកផ្លុំ អ្នកកោត អ្នកមានយានជំនិះតូយតាលិចស៊ី ធ្លាប់តែជិះចំនួនជួនចំណេញ ថ្ងៃនេះមកដឹកយាយ ដឹកតា ដឹកអាចារ្យ ដឹកប្រសង ក្នុងកម្មវិធីបនសន្តិសុខសន្តាប់ធ្នាប់ ជួយរៀបចំពជាការពារ រៀបចំដែនដីនេះឲ្យមានរបៀបរបបសពបែបយ៉ាង អ្នកឲ្យក្តី អ្នកខ្លះមិនតាន់ទៅ អ្នកខ្លះអត់បានមកសោះ ផ្ញើគេ អ្នកខ្លះមកលក់មកដូរហួសមកចូលបនទៀតហើយ សូមកុំភ្លេចជួយសម្អាត ជួយអនាម័យផង កុំឲ្យកាន់តែបាប។ បើមកលក់មកដូរហើយ មុននឹងត្រឡប់ទៅវិញ ចូលបនខ្លះ ជួយសម្អាតខ្លះ រត់តែបានបន រត់ទទួលទាន ចេះតែមាន ចេះតែបាន កើតកាលវិលគុំបន្តទៀត។ សូមញោមញាតិទាំងអស់គ្នាជួបតែនឹងព្រះ ប្រទះតែនឹងធម៌ ជួបតែអ្នកល្អ ជួបតែសពបរោះ កុំឲ្យស្គាល់ក្រតោកយ៉ាលំបាកវេទនា កំព្រាកំសត់ព្រាត់ប្រាស និរិះចាកចោលបងប្អូនកូនចៅញាតិផៅសន្តានព្រៀងលៀនឡើយ។ សូមកុំឲ្យមានមៀ8ផ្លូវ សត្រូវ8ទិស កុំឲ្យមានគេចំណែននិនទាឈ្នានេះ គំនុំគុំគួន ព្យាបាទបៀតបៀន ចាក់ចុចអុចអាលបណ្ដាល ដុតពលរួលពុត ចាក់ដោតចត់ប្រគុតប្រកាន់ មួលប្រកាច់មើលងាយ ច្មោកលកលើ ឌឺដងឌៀមដាម ផ្ទុញផ្ទាល់ផ្ចាញ់ចាល់អ្វីឡើយ។ ទៅទីកន្លែងណាមានដេកជះឈ្នះ អមានសត្រូវ ញោមញាតិប្រាថ្នាប្រយោជន៍ណា ពរណាខ្សឹបខ្សៀងពីនេះក្នុងចិត្ត គិតធ្វើមាត់អេកអូចអេកអូច ដែលអាត្មាស្ដាប់មិនលឺទេនោះ សូមឲ្យសេចក្តីប្រាថ្នារៀងខ្លួនបានសម្រេចរៀងខ្លួន កំបីខានឡើយ។ ការសម្ដែងសន្មតចប់តែប៉ុណ្ណេះ អេវ៉ាំង។